អានុវត្តនៃ derivative application of derivatives យំទី1យើងនិយាយពីអនុវត្តលឺបន្ទាត់ប៉ះ tangent line ណាយើងមើលបន្ទាត់ប៉ះនេះបន្ទាត់ប៉ះបែបនេះគឺបន្ទាត់ប៉ះត្រង់ចំណុចរបត់មានន័យថាកន្លែងចំណុចប៉ះនឹងជាចំណុចរបត់មានខ្សែកោងយើងវាងើចេះងើយ៉ាងទៅបើសិនយើងអត់ចាប់វាបត់វាទៅលើទៀតអញ្ចឹងណា បន្ទាប់ទៀតទីកន្លែងហ្នឹងគឺវាបອດចុះមកក្រោមវិញភាពភាពពោតវាបាយទៅលើហើយបានមកដល់កន្លែងហ្នឹងវាផ្លាស់បដោភាពបອດវាបាយចុះក្រោមវិញអញ្ចឹងកន្លែងវាផ្លាស់បដោហើយចំណុចរបត់ហើយបន្ទាត់ប៉ះវាប៉ះត្រង់ចំណុចរបត់ហ្នឹងអញ្ចឹងនេះដល់ពេលរូបនេះបន្ទាត់ប៉ះខ្សែកោងនៅពីលើបន្ទាត់ប៉ះរូបនេះខ្សែកោងនៅក្រោមបន្ទាត់ប៉ះអញ្ចឹងបន្ទាត់ប៉ះវាមាន3ប្រភេទហ្នឹងណា វាអាចខ្សែវាអាចអឺប៉ះកន្លែងចំណុចរបតមានន័យថាអឺខ្សែកោងបោបភៀបផោតបាយទៅលើវានៅលើបន្ទាត់ប៉ះហើយបោបភៀបផោតបាយចុះក្រោមនៅក្នុងវានៅក្រោមបន្ទាត់ប៉ះយ៉ាងម៉េចឬក៏យើងគិតថាអញ្ចេះក៏បានដែរកាលណាប៉ះច្រងចំណុចរបតខ្សែកោងនឹងមាននៅលើបន្ទាត់ប៉ះផងមាននៅខាងក្រោមបន្ទាត់ប៉ះផង អញ្ចឹងហើយបានវារៀបចាញ់អាហ្នឹងមិនមែនកាត់ទេណាកន្លែងចំណុចរបូតហ្នឹងមិនមែនបច្ច័កថាកាត់ទេគឺវាប៉ះប៉ះដោយសារយើងនិយាយពីចំណុចរបូតកន្លែងហ្នឹងវាប៉ះត្រង់ចំណុចរបូតខ្សែកោងគូទៅគឺខ្សែកោងនៅនៅលើពុកនៅក្រោមបន្ទាត់ប៉ះហ្នឹងដល់នេះវិញខ្សែកោងនៅលើបន្ទាត់ប៉ះនេះខ្សែកោងនៅក្រោមបន្ទាត់ប៉ះតែយ៉ាងណាទោះបីជាវារូបរៀបយ៉ាងណាក៏រូបមន្តវាមានតែមួយទេនេះ ដោយបន្ទាត់ L នឹងយ៉ាងណាបន្ទាត់ L នឹងវាប៉ះត្រង់ចំណុចដែលមានអាប់ស៊ីស α និងអូដូណេ y ក្រិចរបស់វាស្មើ z α អញ្ចឹងសមីការបន្ទាត់ប៉ះរបស់វាមានរូបមន្តនេះ L y ស្មើ z' α កថា x - α + n z α បន្ទាត់ D វិញគឺយ៉ាងដែរ D វាប៉ះត្រង់ β B វាប៉ះអាប់ស៊ីសវាប៉ះត្រង់ចំណុចដែលមានអាប់ស៊ីស β និងអូដូណេ h នៃ β អ៊ីចឹង d មានតាងឲ្យ y ស្មើនឹង h' នៃបេតាកតា x ដូបេតាបូក h បេតាសត្វថ្មីអឺនេះបន្ទាត់ d ជាបន្ទាត់ប៉ះនេះចំណុចប៉ះមានកូននៃបេតា h បេតាអញ្ចឹងសមីការបន្ទាត់ d មានរូបមន្ត y ស្មើ h' នៃបេតាកតា x ដូបេតាបូក h នៃបេតាទីវិញបន្ទាត់ t បន្ទាត់ t គឺជាបន្ទាត់ប៉ះដែរប៉ះត្រង់ x 0 ប៉ារ៉ង់ចំណុចដែលមានអាប់ស៊ីស x0 នៅក្នុងអ៊ីសរ៉ូអញ្ចឹង θ ឬក៏តេរបស់យើងនឹងមានសមីការកំណត់ដោយ y = f'(x0) * (x - x0) + f(x0) អញ្ចឹងអានឹងគឺជារូបមន្តសមីការបន្ទាត់ប៉ះហើយអញ្ចឹងសរុបសេចក្តីមកវិញរូបមន្តសមីការបន្ទាត់ប៉ះគឺបែបហ្នឹងគឺគេយក អៃព្រមនអ៊ីសេរ៉ូកតាអ៊ីដូអ៊ីសេរ៉ូបូកអៃនអ៊ីសេរ៉ូប្រសិនបើបន្ទាត់នោះប៉ះខ្សែកោងតាំងអង្គម FX ត្រង់ X0 អៃនអ៊ីសេរ៉ូហើយរូបរាងរបស់វាបែបហ្នឹងគឺប៉ះហ្នឹងអាចប៉ះប៉ះត្រង់ចំណុចរបតខ្សែកោងមាននៅលើនៅក្រោមបណ្ដែបើប៉ះមិនត្រង់ចំណុចរបតទេខ្សែកោងអាចនៅលើសោះឬក៏នៅក្រោមសោះអាកន្លែងហ្នឹងកន្លែងវាហ្នឹង កន្លែងប៉ះហ្នឹងអូខេអាចអញ្ចឹងណាមិនបើគូនិយាយអញ្ចឹងមិនបានលើកកន្លែងហ្នឹងយកមកបង្ហាញអញ្ចឹងព្រោះអីអ្នកខ្លះថាខ្សែកោងឲ្យតើវាប៉ះវាមិនអាចកាត់ទេវាមិនអាចកាត់ខ្សែកោងទេអាហ្នឹងអត់អត់អត់ប្រកបទេវាមិនប្រកបតែអញ្ចឹងទេវាអាចបែបនេះបែបនេះបែបនេះហើយខ្សែកោងវាអាចយ៉ាងម៉េចវាអាចមកដល់វាអាចចេះទៅទៀតអត់បញ្ហាវាអាចណោអញ្ចឹងទៀតបានណា ជានេះវានេះគេអត់គិតទេគេនិយាយតែកន្លែងនេះទេនេះគឺអញ្ចឹងដែរវាអាចមិនវាអាចកាច់កងទៅនេះទៅនោះទៅជួបបទតប៉ះនឹងម្ដងទៀតក៏បានដែរស្រេចតែវាទេតែយើងសិក្សាត្រង់តែចំណុចប៉ះនេះទេត្រង់ចំណុចប៉ះហ្នឹងគឺវាអាចនេះអាចខ្វាត់ខ្សែកងនៅខាងលើផងខាងក្រោមផងឬក៏វាអាចនៅលើសត់ឬក៏នៅក្រោមសត់បែបនេះ โอเคយើងស្រាយបញ្ជាក់ថាហេតុហើយបានជាបន្ទាត់ប៉ះមានរូបមន្ត y ស្មើ a'x0 + ax0 + ax អញ្ចឹងអូខេអញ្ចឹងយើងដាក់មកស្រាយថា t មានសមីការ y ស្មើ a'x0 + ax0 + ax យើងនឹងថាបន្ទាត់ t វាប៉ះនឹងក្រាហ្វតានុគម fx ត្រង់ចំណុចដែលមាន កោដុណៃ x0 y0 ដៃក្រិច0នឹងស្មើនឹង f(x0) តាមនិយមន័យ derivative គេបានមេគុណប្រាប់ទឹះរបស់បន្ទាត់ប៉ះតេគឺ mt ស្មើ f'n(x0) មិនចឹងហីព្រោះអីគេប្រាប់ថាអឺ derivative គឺជាអឺ derivative ត្រង់ x ស្មើ x0 គឺជាអីគេមេគុណប្រាប់ទឹះនៃបន្ទាត់ប៉ះនឹងខ្សែកោង tang xai 9 xai 9 tang anukum nung trong x 0 eng chang mean nei tha baason ji t e che botot pas ning baason ji t e che botot pas ni baa t e nung che botot pas nung kraap ta anukum fx trong isro y 0 ruy ko sma nung y 0 sma s ni isro nung tam niyumanei derivative ke ban me kun prab tues robos botot pas t e nung ku m t e m t e nung me kun prab tues robos botot pas t e ស្មើនឹង y prime នៃ isro ប៉ុន្តែ mt នឹងវាមានរូបមន្តទូទៅរបស់វា mt នឹងគេហៅមេគុណប្រាព្ទិសរបស់បតតេមេគុណប្រាព្ទិសរបស់បតតេរូបមន្តទូទៅរបស់វាគឺ y + y0 កត្តា x + isro ពីព្រោះ x0 y0 នេះជាចំណុចថេតនៅលើបតតេដែរហើយ a xy នឹងគឺជាសំណុំចំណុចថេតនៅលើបន្ទាត់តេស្អីណា y/x នេះគឺជាសំណុំចំណុចស្ថនៅលើបន្ទាត់តេហើយ y0 x0 នេះអឺគឺជាចំណុចដែលយើងស្គាល់មួយនៅលើបន្ទាត់តេអញ្ចឹងមេគុណរ៉ាប់ទឹះរបស់បន្ទាត់ប៉ះតាមការសិក្សារបស់យើងកាលៈទី10នោះគឺមេគុណរ៉ាប់ទឹះបន្ទាត់ប៉ះមានរូបមន្តទូទៅ y + y0 ឬ x + x0 ចង់និយាយថាបើយើងយក y + y0 អឺអនេះដៃគូរបស់ y គឺ x ខាងក្រោមនឹងហៀប x ខាងក្រោមយកហៀបដៃគូរបស់ y 0មកគឺ x 0អញ្ចឹង y ដូចក្រៃ0ឬ x ដូចអ៊ី0ពេលនេះគ្រូសនមត់ថា x នឹងវាខុសពីអ៊ី0ពេលហ្នឹងណាអូខេពួកអីតានេះទៅវាចាញ់0ណាភីបိုင်းយើងហាមកុំអោយវា0អញ្ចឹងគ្រូសនមត់ឲ្យវាខុសពីអ៊ី0មួយទៅអឺ អឺអញ្ចឹងយើងបដូរមកនេះ MT នេះ MT យើងបដូរដាក់តម្លៃខាងឆ្វេងវាខាងលើនេះគឺ S' នេះ isro ស្មើនៅរដ្ដាយ y + y0 x + x0 អញ្ចឹង S' នេះយើងទាញមកនេះយើងទាញរនេះទាញរនេះមកនេះ y + y0 នេះ y + y0 ស្មើនៅនេះខ្វែងគ្នាស្មើ S' នេះ isro កត្តា x + x0 ហើយយើងបដូរ y0 នេះ y0 របស់យើងវាស្មើ S នៅឥសរូវអញ្ចឹង t របស់យើងនេះអាហ្នឹងដល់ដោយសារ y នេះដោយសារ y ហ្នឹងវាថត់ね y - x ហ្នឹងវាថត់នៅលើបន្ទាត់ t អញ្ចឹងហើយបងគេដាក់ថា t.2 y អានេះដកនេះនៅតែដែរ y0 យើងបដូរដាក់ S នៅឥសរូវស្មើនេះ S' នៅឥសរូវដល់ S' ឥសរូវ x ដកឥសរូវហ្នឹងណា ហើយគេអាចហ <Si evet> ួញយ៉ <S <S ាងនេះមកនេះទៀតមកអង្គខាំងស្ដាំទៅទៅជា y ស្មើមកនេះទៅជា t កំណត់ដោយសញ្ញាចុច2គេអាចថាកំណត់ដោយអញ្ចឹង t ឬក៏ថា t មានសមីការ y ស្មើនេះ a prime នៃ isaro កតា x ដក isaro អានេះយើងហួញឆ្លងអង្គមកទៅជាបោក a នេះ isaro អូខេអញ្ចឹងសមីការបន្ទាត់ប៉ះមានរូប4 2នឹងយើងអាចប្រើបែបខាងលើក៏បានប្រើបែបខាងក្រោមនេះក៏បានដែរអានេះ y នៅមួយដក i នៃ isro ហើយ i prime នៃ x នៅមួយក្រុម x គឺ x ដក isro ណាហើយរួចយើងហ៊ុញនេះមកអង្គស្ដាំមកហ៊ុញ i នៃ isro មកអង្គស្ដាំមកទៅជា t កំណត់ដោយក率ស្មើ i prime isro ថា i ដក isro បូក i នៃ isro ហើយ a i prime isro នឹងយើងដឹងតាមរងថាតាមយុំនៃ derivative វាគឺជាអ្វី វាគឺជាមេគុណប្រាប់ទឹះនៃបន្ទាត់ប៉ះប្រងចំណុចដែលមានអាប់ស៊ីសអ៊ីសរ៉ូអញ្ចឹងអាយព្រីមអ៊ីសរ៉ូគឺជាមេគុណប្រាប់ទឹះ x ដូអ៊ីសរ៉ូមានន័យថា x ដូអាប់ស៊ីសដែលវាប៉ះបូកនឹងអាយអ៊ីសរ៉ូគឺជាអូដូណេអូដូណេនៃចំណុចប៉ះអូខេអាយអ៊ីសរ៉ូគេហៅថា y0 ក៏បានហើយវាជាអូដូណេរបស់បន្ទាត់របស់ចំណុចប៉ះ ដូចមើលរូបតែយើងមើលរូបសមតែດັ່ງហ្នឹងດັ່ງថាទីតាំងអេសនៃអ៊ីសេរ៉ាអូនៅត្រង់ណាអូខេយើងធ្វើការកត់ចំណាំយើងប៉ាប់គឺថាបាទអេសព្រមនៃអ៊ីសេរ៉ាអូធំជាងសោនៅបន្ទាត់ប៉ះតេគុំជាមួយនឹងអេព្រមអិចបានមុំស្រួចមានន័យថាអេសព្រមអ៊ីសេរ៉ាអូគឺគឺជាបន្ទាត់ប៉ះបន្ទាត់ប៉ះគឺជាតង់ស្រងមែនទេ អ៊ីចឹងបើបើសិនជាតងសងវាមានលំลายវិជ្ជមាននោះបតតប៉ះរបស់វាគុំ1 RC ទៅបានមុំស្រួចអូខេអញ្ចឹងអេសព្រីមបើនោះស្មើស្អ្វីបើអេសព្រីមនៃអ៊ីតរ៉ូធំជាងសូន្យមានន័យថាបតតប៉ះអឺអឺ មាននៃធម្មេគុណប្រាប់ទឹះរបស់បតតប៉ះធំយើងសូននេះបើមេគុណប្រាប់ទឹះរបស់បតតប៉ះធំយើងសូនអឺនោះតងងអាផាមានលំឡៃឥឡូវយើងមិនបាច់ខ្ញុំគិតអញ្ចឹងគិតថាបើមេគុណប្រាប់ទឹះបតតប៉ះអព្រមអ៊ីសរ៉ូធំយើងសូននោះបន្ទាត់ប៉ះតេគុំជាមួយនឹងអ엑ព្រម x បានមុំស្រួច អឺអូខេបើមានគុណប្រាប់ទឹះនៃបន្ទាត់ប៉ះ x' 0នោះបន្ទាត់ប៉ះ t គុំជាមួយនឹង a up c x' x បានមុំទ iel បើ x' 0ដែលជិមានបើមានគុណប្រាប់ទឹះវាស្មើ0នោះបន្ទាត់ប៉ះ t ស្របនឹង a up c x' x បើបន្ទាត់ប៉ះក ਾਇ ននឹង a apsix x prime x នោះ x prime នោះ y prime iserol ស្មើតម្លៃមិនកំណត់ឬក៏ស្មើ0ឬក៏ dx ធៀបនឹង y ចេញ0នេះកាលណាមានគុណប្រាប់ទិសរបស់វាកំណត់មិនបានឬក៏ derivative x ឬ dy នឹងចេញលទ្ធផល0នោះមានគុណប្រាប់ទិសអីគេអឺមានគុណនោះ នោះបន្ទាត់ប៉ះកែងនឹងអាប់ស៊ីសបន្ទាត់ប៉ះកែងនឹងអាប់ស៊ីសនៅពេលដែលដេរីវេរបស់វាចាញ់ណនឬក៏ដេរីវេនៃនៃ x ធៀបនឹង y ចាញ់0បើមានគុណប្រាប់ទឹះនៃបន្ទាត់មានគុណប្រាប់ទឹះនៃបន្ទាត់ ax + by + c = 0កំណត់ដោយ m ស្មើនឹង -b លើអីគេ ដូប lư, េដ uh, e e ូអ okay. ាឬឬបេនេះដូអាឬបេស្មើនឹងមានគុណប្រាប់ទឹះស្មើនឹងដូកមានគុណប្រាប់ទឹះរបស់ x ចែកនឹងមានគុណប្រាប់ទឹះរបស់ y ក្រាច់មានន័យថាត្រូវយកដូអាឬបេលេខ3ខុសពី0អូខេបើបន្ទាត់លអងមានសមីការ m អង x + n អងនឹង អ <imit> ារ <imit> ៃណលដឺមានសមីការ m ដឺ x + n ដឺចាំមើលបាទបើបន្ទាត់លអងមានសមីការ y = m អង x + n អងនិងបន្ទាត់លដឺមានសមីការកំណត់ដោយ m ដឺ x + n ដឺគេទៀងបានគេទៀងបានបន្ទាត់លអងស្របនឹងលដឺកាលណាមានគុណប្រាប់ទឹះ របបបន្ទាត់ទាំងពីរស្មើគ្នាមានន័យថាមអងស្មើមដើមអងជាមេគុណប្រាប់ទិសរបស់អលអងមដើជាមេគុណប្រាប់ទិសរបស់អលដើបានសិកដូចថាបន្ទាត់ពីរស្របគ្នាកាលណាមេគុណប្រាប់ទិសរបស់វាស្មើគ្នាអលអងស្របនឹងអលដើកាលណាមេគុណប្រាប់ទិសមអងស្មើនឹងមេគុណប្រាប់ទិសមដើអលអងកែងនឹងអលដើកាលណាមេគុណប្រាប់ទិសរបស់បន្ទាត់ទាំងពីរនឹងគុណគ្នាស្មើដក1 មានន័យថាមេគុណប្រតិទិសអមអងគុណនឹងមេគុណប្រតិទិសអមដឺលទ្ធផលរបស់វាស្មើដក1អូខេស្មើដក1ស្អាតទេណាអលអងកាយនឹងអលដឺកាលណាមេគុណប្រតិទិសអមអងគុណនឹងអមដឺស្មើដក1អមអងជាមេគុណប្រតិទិសរបស់អលអងអមដឺជាមេគុណប្រតិទិសរបស់បន្តអលដឺឥឡូវនេះយើងហាក់ដូចជាផ្លែកនឹងពាក្យថាបន្តណូម៉ាល់ យើងធ្លាប់តរៀនបន្ទាត់ប៉ះឥឡូវបន្ទាត់ណូម៉ាល់ពាកណូម៉ាល់គេសំដៅដល់កែងបន្ទាត់កែងអូខេបន្ទាត់កែងនិងខ្សែកោងយល់ទេបន្ទាត់ណូម៉ាល់ equation of normal មានន័យថាសមីការបន្ទាត់ណូម៉ាល់សមីការបន្ទាត់ណូម៉ាល់នៅក្នុងឆ្នាក់យើងទី12ហ្នឹងប្រឡងដូចអត់សូវមានទេប៉ុន្តែត្រូវដល់លើទៅគ្រូឃើញជឿនតែមានគេសួរបន្ទាត់ណូម៉ាល់ហ្នឹងយ៉ាងម៉េចយ៉ាងម៉េចហ្នឹងគឺភាគច្រើនគេសួរ ចាំបើគេសួរពីបទតណូម៉ាល់យើងដឹងឲ្យខ្លះខ្លះហើយទៅពួកវាអត់ពិបាកអីទេនេះយើងមើលបទតណូម៉ាល់គឺមានន័យថាបទតហ្នឹងវាកែងទៅនឹងខ្សែកោងអឺវាកែងទៅនឹងខ្សែកោងឬក៏យើងហៅម្យ៉ាងទៀតថាគឺជាបទតដែលកែងទៅនឹងបន្ទាត់ប៉ះខ្សែកោងត្រង់ចំណុចប៉ះនោះមានន័យថា នេះមកអានជាបន្ទាត់ណូម៉ាល់នឹងខ្សែកោងសេតាងអនុគមន៍អ៊ីក្រិចឈ្មោះ f(x) ត្រង់ x0 y0 ឈ្មោះ n0 នោះអាននឹងយ៉ាងម៉េចនោះអាននឹងកៃនឹង t ត្រង់ x0 y0 នេះបន្ទាត់ណូម៉ាល់នៃអសូ n នេះអាបន្ទាត់អាបន្ទាត់ n នេះបន្ទាត់ n គេហៅបន្ទាត់ណូម៉ាល់វាកៃទៅនឹងបន្ទាត់ប៉ះ t ត្រង់ចំណុចប៉ះ អញ្ចឹងបើយើងអាចនិយាយមកដាក់មកបើកទៀតថាគឺថាដូចនេះបន្ទាត់ normal បន្ទាត់ normal គឺជាបន្ទាត់ដែលកែងនិងបន្ទាត់ប៉ះត្រង់ចំណុចប៉ះអញ្ចឹងងល់ទេគឺជានឹងឃើញបន្ទាត់នឹងនេះបន្ទាត់នឹងវាកែងនិងបន្ទាត់ប៉ះវាកែងនឹងបន្ទាត់ប៉ះកែងត្រង់ណាគឺកែងត្រង់ចំណុចប៉ះអញ្ចឹងបន្ទាត់ normal គឺជាបន្ទាត់ដែលកែងនិងបន្ទាត់ប៉ះនឹងខ្សែកោងត្រង់ចំណុចប៉ះនោះអញ្ចឹងបើអិនជាបន្ទាត់ normal នឹងខ្សែកោង y តាងឲ្យនឹងខ្សែកោងតាងឲ្យ y ស្មើ f(x) ត្រង់ coordinate x0 y0 ស្មើ x0 នឹងនាំឲ្យបន្ទាត់ n នឹងត្រូវតែកែងនឹងបន្ទាត់ t ត្រង់ចំណុចប៉ះ x0 y0 នោះសាមហើយណាបើ n ជាបន្ទាត់ normal ទៅនឹងខ្សែកោង c តាងអនុគមីក្រិចស្មើ f(x) ត្រង់ចំណុចប៉ះ x0 y0 ស្មើ x0 y0 normal n ក ਾਇ ងនឹង t ណា n ក ਾਇ ងនឹង t ត្រង់ចំណុចប៉ះ isaro s នី isaro នោះអញ្ចឹងបើវាក ਾਇ ងគ្នាមានគុណប្រាប់ទឹះរបស់មានគុណប្រាប់ទឹះរបស់បន្ត normal n ក ਾਇ ងនឹងគុណនឹងមានគុណប្រាប់ទឹះរបស់បន្តប៉ះ t លទ្ធផលរបស់វាស្មើដូ1ស្មើហេមានគុណប្រាប់ទឹះរបស់បន្ត normal n គុណនឹងមានគុណប្រាប់ទឹះរបស់បន្តប៉ះ t លទ្ធផលស្មើដូ1 ចឹងយើងទាញឲ្យ MN មានធាតុមេគុណប្រាប់ទិសរបស់ MN យើងទាញរកមេគុណប្រាប់ទិសរបស់ MN គឺ MN ស្មើនឹង -1 ឬ MT អឺ MN នេះ MN មានធាតុមេគុណប្រាប់ទិសរបស់បន្ទាត់ Normal N ស្មើនឹង -1 នេះនៅក្នុងដដែរបាប្រភេទនេះដែរ MT MT ជាអ្វី MT គឺជាមេគុណប្រាប់ទិសរបស់បន្ទាត់ប៉ាតេអញ្ចឹងយើងដូរវាដាក់ដេរីវេត្រង់អ៊ីសរ៉ូមក គឺដោ MT នឹងដាក់ I prime នៅអ៊ីស្រាអែលអូខេបាននេះនេះពួកអីនេះនេះបន្ទាត់ប៉តេវាមានមេគុណប្រាប់ទឹស្ស្មើមិន I prime នៅអ៊ីស្រាអែលនេះអញ្ចឹង MT មានមេគុណប្រាប់ទឹស្របស់បន្ទាត់ប៉តេរបស់យើងស្មើនឹង I prime នៅអ៊ីស្រាអែលអញ្ចឹងយើងដោបានដូមួយនៅរដែរបស់ភារដែ MT ដោដាក់ I prime នៅអ៊ីស្រាអែលប៉ុន្តែតាមរូបមន្តទូទៅនេះតែតាមរូបមន្តទូទៅរបស់មេគុណប្រាប់ទឹស្បន្ទាត់ប៉ គ language... is-- and... no like ឺ mn គឺមានន័យថាមានគុណប្រាប់ tilde របបតត n ស្មើនឹង y + y0 ចែកនឹង x + x0 នេះ x ដៃគូ y ដៃគូ x ដូដូ x0 នេះដូ y0 អកក្រោមនេះដូ x0 ធ្វើយកដៃគូវាមកដាក់ឲ្យត្រូវដៃគូវាសុទ្ធថាអានឹងបានពីណាមកអានឹងគេហៅថារូបមន្តមានគុណប្រាប់ tilde ទូទៅរូបមន្តមានគុណប្រាប់ tilde ទូទៅអញ្ចឹង mn នេះ គេហៅមេគុណប្រាប់ទឹសទូទៅគេយក y - y0 x - x0 y0 x0 x0 គឺជាចំណុចចំណុចនៅលើបន្ទាត់ n ហើយ yx នេះគឺជាសំណុំចំណុចរត់នៅលើបន្ទាត់ t អញ្ចឹងវាទៅសែងអញ្ចឹងមកហ៎ហើយនេះអានេះលេខ1នេះ m មានមេគុណប្រាប់ទឹសរបស់បន្ទាត់ n ស្មើដក1លឺ n នៃ n' នេះ0 ដល់ពេលលេខ2នេះមានគុណប្រតឹសនៃបន្តតណូម៉ា n ដូដែរនឹងវាស្មើនឹង y ដូច y 0ឬ x ដូច0អញ្ចឹងគឺ Java 2នឹងមកគេផ្ទឹមវាទៅនេះផ្ទឹម mn ទៅនេះ mn នេះ mn នេះដូចគ្នាអញ្ចឹងមានន័យថា a mn នេះគេដូរដាក់តម្លៃទី2គឺ y ដូច x 0ឬ x ឬឬឬ x ដូច0ស្មើនេះនៅដូដែរ ប <laughs> ូ១នៅដល់ដែរអាយព្រីមនី0នៅដល់ដែរអញ្ចឹង y + y 0ឬ x + 0ស្មើ -1 ឬអាយព្រីមនី0អូខេហើយមកទៀតទៅហើយយើងទាញរក y មកទាញរក y ទៅតម្លៃក៉្រិចដែលយើងទាញបានហ្នឹងគឺជាសមីការអឺបន្ទាត់ normal n នេះអញ្ចឹងយើងទាញរក y មួយនឹង h y ឃើញតើយើង h y ដូច y 0សិន y ដូច y 0ស្មើដូច1ឬ a' នៃ0កត្តា x ដូច0អឺយើងជាយើងបដូរមកបដូរ y 0ជា s នៃ0ទៅអញ្ចឹងសមីដោយសារសំណុំចំណុច xy វានៅលើបន្ទាត់ n អញ្ចឹងមកគេចាញ់អាសូ n នឹងមកអញ្ចឹង n តាងឲ្យ y ដូចនេះ a y 0នេះយើងបដូរវាដាក់ s នៃ0ស្មើដូច1ឬ a' នៃ0កត្តា x ដូច0 ហើយយើងហុញ AS A'S នៅឥសរ៉ូមកអង្គខាងស្ដាំមកតើជា n មានសមីការក៉ារ៉ិចស្មើដក1ឬ A' ពីមឥសរ៉ូក៏តា x ដកឥសរ៉ូបូក S នៅឥសរ៉ូអានឹងហើយ n នឹងហ្នឹងឯងជាជាបន្ទាត់ណូម៉ាល់នឹងខ្សែកោងតាមអនុគមន៍ក៉ារ៉ិចស្មើ f(x) ត្រង់ចំណុចដែលមានអាប់ស៊ីស x0 អូដូណេក៉ារ៉ិច0ស្មើនឹង f នៅឥសរ៉ូហើយដក1ឬ A' នៃឥសរ៉ូនឹងគេហៅថាមេគុណប្រាប់ទឹ របបបន្ទាត់ normal សមីដូ1ឬ f'0 ហៅថាមានគុណប្រាប់ទឹះរបបបន្ទាត់ normal f'0 នេះហៅថាមានគុណប្រាប់ទឹះរបបបន្ទាត់ប៉ះតែត្រង់ត្រង់ចំណុច x0 f'0 លោមួយឬឯព្រីមអ៊ីសរ៉ាអូហៅថាមានគុណប្រាប់ទឹះរបស់បន្ទាត់ណូម៉ាល់អញ្ចឹងបន្ទាត់ប៉ះគ្នារបស់បន្ទាត់ណូម៉ាល់មានមានគុណប្រាប់ទឹះអឺដូចសារបន្ទាត់ទាំងពីរនឹងកែងគ្នាអញ្ចឹងមានមានគុណប្រាប់ទឹះរបស់វាអឺអាមួយស្មើឯបន្ទាត់ប៉ះស្មើឯព្រីមអ៊ីសរ៉ាអូបន្ទាត់ណូម៉ាមានមានគុណប្រាប់ទឹះស្មើនឹងបូកមួយឬឯព្រីមអ៊ីសរ៉ាអូច្រាស់ហើយផ្ទុយទៀត សញ្ញាបទួយគ្នាទៀតវាច្រាស់គ្នាហើយវាសញ្ញាបទួយគ្នាទៀតអូខេអញ្ចឹងយើងស្គាល់សមីការរូបមន្តសមីការ2គឺសមីការបន្ទាត់ប៉ះនិងសមីការណូម៉ាល់យើងមើលតើខាងលើវិញទៅឥឡូវយើងមើលឧទាហរណ៍មួយចំនួនអឺ1រោគមេគុណប្រាប់ទឹះនៃបន្ទាត់ប៉ះនិងខ្សែកោងតាងអនុគមន៍ អ ؤ... ត well so... ាងអនុគម y ស្មើ 3x ^ 4 - 4x ត្រង់ x ស្មើ4រទິດរកមេគុណប្រាប់ទិសនៃបន្ទាត់ប៉ះនៅខ្សែកោងតាងអនុគម y ស្មើ 3x ^ 4 - 4x ត្រង់ x ស្មើ4ហើយយើងមើល y' យើងស្មើមក y' ស្មើនឹង 3x ^ 4 - 4x' នេះវាស្មើនឹង 2x^2 - 4ចាំអីណាអឺអានេះសំណួរគេទេរកមេគុណប្រាប់ទឹះនៃបន្ទាត់ប៉ះនឹងខ្សែកោងតាងអនុគមអឺ y = 3x^2 - 4 - 4x ត្រង់ x = 4អញ្ចឹងយើងចាប់ប្ដាំធ្វើនេះមកចម្លើយនេះធ្វើនេះធ្វើក្រោមនោះមកចម្លើយយើងដោយយើងដឹងថាមេគុណប្រាប់ទឹះរបស់បន្ទាត់ប៉ះវាស្មើនឹង dairway ទី1នៃអាប់ស៊ីសដែលវាប៉ះអញ្ចឹងអាប់ស៊ីសដែលវាប៉ះគឺគឺຫມានគឺ4 dairway ទី1នេះយើងចាប់ដាំរកនេះគឺ y' ស្មើនឹង3កាត់អឺស្មើនឹងកត្តា 3x ^ 4 - 4x' អញ្ចឹងយើងព្រីមលើ x ^ 4 4ធ្លាក់ចោះមកគុណ3បាន12ណាព្រីមលើ x ចេញ1 1គុណ -4 បាន -4 អញ្ចឹងបាន 12x អឺសាម៉ burn, ៃណាព្រីមលើន yên... េ ấy, ះនេ ấy, ះយើងព្រីមមកព្រីមលើ x ^ 4នេះអានិទូសន4វាធ្លាក់មកគុណ1 3ទៅ3 4នោះបាន12នេះហើយវាធ ôi 1 4ធ ôi 1នៅស3បាន12 ^ 3 - 4នេះព្រីមលើ ka x ចាញ់អីព្រីមលើ ka x ចាញ់ ka អញ្ចឹងព្រីមលើដក4 x ចាញ់ដក4ហ្នឹងហើយហើយយើងយើថាម៉េចថាថាម៉េចមិញ គេស្គាល់មេគុណប្រាប់ទឹះនៃបន្ទាត់ប៉ះហើយយើងតាមនិយមន័យគេមេគុណប្រាប់ទឹះនៃបន្ទាត់ប៉ះគឺជាដេរីវេទី1នៃអាប់ស៊ីសដែលវាប៉ះអញ្ចឹងដេរីវេទី1យើងរកឃើញហើយយើងបញ្ចូលអាប់ស៊ីសទៅវាប៉ះអាប់ស៊ីសទៅវាប៉ះគឺម៉ានេះគឺ x = 4អញ្ចឹងយើងយក4នឹងជួសចូលទៅអញ្ចឹងមេគុណប្រាប់ទឹះនៃបន្ទាត់ប៉ះគឺ y' នៃ4នេះគេយកដេរីវេទី1ហើយបញ្ចូលអាប់ស៊ីស4 ចង់ y' នៃ4ស្មើនឹង12នេះ12នេះនៅដដែល x នេះជួសដោយលេខ4នេះពីពួកអីគេចង់សួររកវាសួររកមេគុណប្រាប់ទឹះនៃបន្ទាត់ប៉ះត្រង់ x ស្មើ4ចាបានគេជួស4នឹងជួស x ស្មើ4ចូលទៅ12កតា4គីបដក4ស្មើ5764លេខហ្នឹងរកមេគុណប្រាប់ទឹះនៃបន្ទាត់ប៉ះ ទៅនឹងខ្សែកោងតាងអនុគមន៍មីក្រិចស្មើ x ដក1លេខដក2ត្រង់ x ស្មើ10ទៀតហើយអានឹងមានគុណគេសូរោកមានគុណប្រាប់ទឹះនៃបន្ទាត់ប៉ះទៅនឹងខ្សែកោងតាងអនុគមន៍មីក្រិចស្មើ x ដក1លេខដក2ត្រង់ x ស្មើ10អញ្ចឹងជំហានទី1យើងត្រូវหาเดริเวให้បានយើងជួស x ស្មើ10ចូលក្នុងเดริเวទី1នោះ ចឹងនេះដំណាក់កាលដំបងគឺយើងហើយក្រិចព្រីមមកនេះគឺបែបនេះញ៉ាំមើលតើនេះបើ y ក្រិចព្រីមបើអនុគមបើខ្សែកោងតានុគមរបស់យើងមានសមីការ y ក្រិចស្មើ x - 1លេខដក2ពេលហ្នឹងលក្ខណ្ឌរបស់វាគឺ x ខុស2 2ទោះបីគេមិនប្រាប់ឲ្យយើងដឹងដែរពីព្រោះ x - 2ខុសពី0 x ខុស2 2ហើយ x - 2នឹងជាភាបែងវាត្រូវតើខុសពី0អញ្ចឹងបើ x - 2ខុសពី0 x ខុសពី2យើងរកដេរីវេទី1ពីព្រោះមានគុណត្រាប់ទឹះត្រូវតើតកតងនឹងដេរីវេទី1យកដេរីវេទី1ជួសអាប់ស៊ីសចូលអញ្ចឹងយើងហៅដេរីវេទី1មកដេរីវេទី1មានន័យថា y' ស្មើនឹងតម្លៃខ្លួនរបស់វាគឺ x - 1ឬ x - 2' អញ្ចឹងវារៀបប្រោភាកព្រីមប្រោភាកព្រីមស្មើភីកយកព្រីមគុណនឹងភីបាយងដកភីបាយងព្រីមគុណនឹងភីកយកលឺភីបាយងលឹកជាក៉ារ៉េភីកយកព្រីមគឺ x ដក1ព្រីមគុណភីបាយងគឺគុណនឹង x ដក2ដកភីបាយងព្រីមគឺ x ដក2ព្រីមគុណនឹងភីកយកគឺគុណនឹង x ដក1លឺភីបាយងក៉ារ៉េគឺលឺ x ដក2លឿងជាក៉ារ៉េនឹង ឯកតោទទៀតបើព្រីមលើដក1ចាញ់0ព្រីមលើ x ចាញ់1សរសេរលេខ1នេះពួកអីមួយដក0នេះវានៅសល់1ទៅដែរ x ដក2នៅទៅដែរព្រីមលើដក2ចាញ់0ព្រីមលើ x ចាញ់1អញ្ចឹង1ដក0នៅសល់1 1គុណដក1បានដក1នេះ x ដក1នៅទៅដែរភីបែង x ដក2លើកជាក៉ែនៅទៅដែរអូខេសរសេរលេខទៅ1គុណ x x ដក1គុណ x ដក x x ដក x សរុប1គុណដក2ដក2ដក1គុណនឹងដក1បាន+ 1ដក2 + 1នៅសល់ដក1អញ្ចឹងភីយកស្មើដក1ភីបែង x ដក2លើកជាក៉ារ៉េដកដែលបន្ទាប់ពីបានដេរីវេទី1ហើយយើងត្រូវយកនេះនេះនេះអាប់ស៊ីសដែលវាប៉ះគឺ x ស្មើដកអាប់ស៊ីស អប្សិននៃបន្ទាត់ប៉ះគឺ x ស្មើ10អញ្ចឹងយក x ស្មើ10នឹងជួចចូលក្នុងដេរីវេទី1អញ្ចឹងយើងវិចារហ្មងមាគុណប្រាប់ទឹះអឺនៃបន្ទាត់ប៉ះត្រូវរកគឺនេះមាគុណប្រាប់ទឹះត្រូវរកក៏បានណាគឺ y' នៃ10 y' នៃ10មានន័យថាយើងយក10ជួចធ្នូទីតាំង x របស់ y' ចំក្រោយគេនឹងដក1នេះຕົកនេះទីតាំង x នេះជួចដោយលេខ10ដក2នេះຕົក លើកជាក៉ារ៉េណាអញ្ចឹងបានបូក1លើ8ក៉ារ៉េដូក1គឺនៅតែដូក1ដដែល8ក៉ារ៉េគឺ64អញ្ចឹងមេគុណប្រាប់ទឹះនៃបន្ទាត់ប៉ះដែលយើងរកបានគឺ y' នៃ10ស្មើដូក1លើ64លុំលុំហត្តី3ណាឧទោទី3រកមេគុណប្រាប់ទឹះនៃបន្ទាត់ប៉ះនឹងខ្សែកោងតាងអនុគមនេះ x ស្មើប៉ុន្មានយើងមើលទៅ x ស្មើ a កោសគីបដាក់នៃមុំតេតា y ស្មើនឹង a ដែរមិន b រី a ដែរនេះត្រង់ x ស្មើ a ណាអឺ y ស្មើ a sorry អឺរោគមេគុណប្រាប់ទឹះនៃបន្ទាត់ប៉ះនឹងខ្សែកោងតាងអនុគមនេះ x ស្មើ a កោតតេតាកោសគីបនៃមុំតេតា y ស្មើនឹង a sin គីបនៃមុំតេតាត្រង់តេតាស្មើ π លើ4មានន័យថាបោះយើងអនុគមរបស់យើងគេហៅអនុគមប៉ារ៉ាម៉ែត្រមានន័យថា x នេះជាអនុគមនឹងតេតាដល់ពេល y អកូទស័យជាអនុគមនៃតេតាដែរហើយយើងហៅ y ជាអនុគមនៃ x តោទៀតអញ្ចឹងគេហៅថាអនុគមប៉ារ៉ាម៉ែត្រយើងគណនាដេរីវេតាមបែបអនុគមប៉ារ៉ាម៉ែត្រហ្នឹងទៅអញ្ចឹងយើងមើល អឺយើងនេះចម្លើយធម្មនេះមកចម្លើយណាយើងមើលចម្លើយទៅអឺយើងដឹងថាខ្សែកោងមានសមីការនេះសមីការរបស់ខ្សែកោងយើងវាយើងចម្លាយបន្តិចដោយសារវាជាអនុគមន៍ប៉ារ៉ាម៉ែត្រចម្លាយធំអញ្ចឹងមើលណា x យើងស្មើនឹងនេះ a កោសិកពីក្នុងមុំតាតា y យើងស្មើនឹង a * sin គីបនៃមុំតាតា x ស្មើ a * cos គីបនៃមុំតាតា y ស្មើ a * sin គីបនៃមុំតាតា ដោយសារគិសួរហោមេគុណប្រាប់ទឹសមេគុណប្រាប់ទឹសវាតេកតឹងនឹងដេរវេទី1អញ្ចឹងយើងត្រូវហៅដេរវេទី1ឲ្យឃើញបើបន្ទាប់នៅយើងជួសអັບស៊ីសដែលវាប៉ះចូលអូខេអឺអញ្ចឹងយើងធ្វើដេរវេធៀបនឹងតេតាដោយសារគុំយើងប៉ារ៉ាម៉ែតេតាអញ្ចឹងយើងធ្វើដេរវេធៀបនឹងតេតាសិនហូចទៅបានបានហៅដេរវេធៀបអិច នេះធ្វើដេរវេធៀបនឹងមុំតាតាយើងបាន dx ឬ d ដតាតា dx ឬ d តាតាស្មើ d ឬ d តាតាចំនួនទំលៃ x មកទំលៃ x គឺប្រមាណនេះទំលៃ x គឺ a កោការ៉េនៃមុំតាតាអញ្ចឹង a នេះជាមេគុណយើងទាញចេញអឺ a ជាមេគុណយើងទាញចេញមក ហើយពេលយើងព្រីមទៅអាពីរនេះចាត់ទុកថាស្វៃនេះទូសននេះគេមិនចាត់ទុកអ៊ុយអញ្ចឹងអ៊ុយក៉ារ៉េព្រីមចេញបានអ៊ុយក៉ារ៉េព្រីមយើងគិតមើលអ៊ុយក៉ារ៉េព្រីមវាស្មើនឹង2អ៊ុយព្រីមអ៊ុយអារូបមុនរូបមុនណារូបមុនអ៊ុយក៉ារ៉េព្រីមយើងអ u' prime វាស្មើនឹង2 u' u ពុ2វានៅក្រៅកោសនៅវាក្រោបដំណបកោសអញ្ចឹងគេចាត់ទុកអាក្រម2ហ្នឹងគឺជា u អញ្ចឹង u' prime វាស្មើ2 u' u អឺអញ្ចឹងរបស់យើងនេះអានេះ a a នេះគេទាញចេញសិននេះពេលយើងដេរីវេទៅមានគុណ a នេះទាញចេញសិនវាទៅជាកោសក៉ារ៉េនេះមុមតាតាក៉ារ៉េនេះក៉ារ៉េនេះគេចាត់ទុកអានេះ ហើយខ ோம் ក ਾਰੇ គឺកោសនិមុំតេតាគេចាត់ទុកអ៊ុយអញ្ចឹងអ៊ុយក ਾਰੇ ព្រីមស្មើនឹង2អ៊ុយព្រីមអ៊ុយអញ្ចឹងបោះយើងវាស្មើមកទៅនេះ2គឺ2អាននេះបោះវាស្រាប់អ៊ុយព្រីមគឺកោសតេតាព្រីមអ៊ុយគឺកោសតេតាហើយយើងព្រីមលើកោសតេតាទៅកោសតេតាដេទៅចេញដក sin តេតាអូខេអញ្ចឹងវាចេញដក sin តេតាគុណនឹង 2r ទៅបានដក 2r sin និមុំតេតាហើយ កោកោការ៉េអូខេដោយសារយើងស្រង់ស្រង់ស្រង់លំអាយពីលើមកខុសមែនមែនការ៉េគីបនេះគីបនេះចឹងកន្លែងនេះយើងដាក់គីបមកគីបចឹងកន្លែងនេះក៏គីបដែរបើការ៉េគិតការ៉េមិនដោយសារស្រង់កន្លែងនេះការ៉េខុសមកគិតមកខុសហូតចឹងយីកែតម្រូវវិញគីបទេបើគីបយ៉ាងម៉េចទៅហ៎នេះបើគីប អានីវិចររូបមន្តអ៊ុយគីបវិញនេះគីបវិញក្របដំណបកោតតតាចឹងគេຈັດតុខខងខំកោតតតាជាអ៊ុយតើវាក្របអណាຈັດតុក្នុងអ៊ុយអញ្ចឹងអានេះវាអ៊ុយអ៊ុយគីបអ៊ុយគីបព្រីមវាចាញ់3 3អ៊ុយព្រីមគុណនឹងអ៊ុយក៉ារ៉េអញ្ចឹងណាអញ្ចឹងមានន័យថាបោះយើងវាចាញ់3នេះអញ្ចឹងពីរនេះយើងដោដាក់3វិញ 3a នេះ នេះពោពោយើងទាញនេះពីយើងដេទៅ3នេះធ្លាក់មកគុណមួយ A នឹង 3A ហើយព្រីមសិនកោតាតាព្រីមគុណនឹងកោក៉ារ៉េនៃមុំតាតានេះអញ្ចឹងអានេះ3ណា3ដែរយឹកគិតមើលកោតាតាព្រីមវាចាញ់ដកស៊ីនតាតាដកស៊ីនគុណនឹងដកស៊ីនតាតាគុណនឹង 3A ទៅបានដក3 នេះដូ3អារស៊ីនតេតាហើយកោក៉ារ៉េតេតានេះយ៉ាងម៉េចកោក៉ារ៉េតេតានៅដូដែរហិញឃើញកោក៉ារេនេះមុមតេតាដូដែរណានេះវាប្រែដល់កោព្រីមកោតេតាព្រីមចេញដូស៊ីនតេតាគុណបច្ចោ1 3អារទៅបានដូ3អារស៊ីនតេតាអូខេឥឡូវយើងដេដេរវេន អនុគ ومي ក្រិចធៀបនឹងដែលតាមដងចឹង d ក្រិចលើ d data អានេះ d លើ d data តម្លៃ y ក្រិចគឺ arcsin sin kip តេតាអាល័យនេះកន្លែង sin kip តេតាអញ្ចឹង a = a នេះយើងទាញចេញក្រៅមកអញ្ចឹងវាទៅសអ sin kip prime យើងចាត់ទុកថា3វាក្រូបលើ sin តេតាអញ្ចឹងគេចាត់ទុកក្រុមក្រុម វាក្រោបអីចាត់ទុកអាអាវាក្រោបនឹងជាជាជាអ៊ុយអញ្ចឹងរៀងវាអ៊ុយគីបអ៊ុយគីបព្រីមដូចគ្នានេះអ៊ុយគីបព្រីមសមបីអ៊ុយព្រីមអ៊ុយក៉ារ៉េអញ្ចឹងបោះយើងវាស្មើនឹងម៉ានស្មើនឹង3ហើយដាក់មក3 3 * a 3a អ៊ុយព្រីមគឺ sin θ ព្រីម*នឹងអ៊ុយក៉ារ៉េគឺ sin γ θ ានេះ3 * a 3a sin តេតាព្រិមចេញកោតេតា sin ក៉រេតេតានៅដូដែរអញ្ចឹងយើងមកដល់ឡိုင်းហ្នឹងយើងពិចារណាបងប្អូនយល់ឃើញថាម៉េចមើលឃើញថាដេរីវេនៃមុំដេរីវេ x ធៀបនឹងតេតាលទ្ធផលវាចេញដូ3អស៊ីនតេតាកោសក៉រេតេតាដល់ពេលដេរីវេ y ធៀបនឹងតេតាលទ្ធផលចុងក្រោយបាននេះ 3a cos tata sin carré tata នេះសំខាន់ណាស់នេះរូបមួយនេះសំខាន់មែនតើរូបមួយហ្នឹងណា d'x ឬ dx មានថា d/dy អនុគមីក្រិចធៀបនឹង x គឺវាស្មើនឹង d/dy នៃនៃ x ធៀបនឹងតតាចែកនឹង d/dy y ធៀបនឹងតតា minh d'x ឬ dx ស្មើនឹង dx ចែកនឹង dx ឬ d data ចែកនឹង d x ឬ d data អានឹងគ្រូស្រាយឲ្យហើយនៅលំហាត់វីដេអូមុនណាអឺបន្ទាប់មកទៀតយើងដឹងថាតម្លៃនេះ dx ឬ d theta នឹងគឺស្មើ3ដូ3ហ៎ដូ3ស្មើ3តាស្មើ3អូខេស្មើ3 a កូសតេតាគុណនឹងស៊ីនក្រេតេតា ri d' លើ d data នេះយើងហៅឃើញមកខាងក្រោមគេនេះគឺមិនគឺ3ហ៎អត់គឺដក3មកដងទៀត d x នេះ d x អូខេយើងកែទៀតកែទៀតនេះកែខុសខុសตรงនេះ អឺមាត់ដេក្រិចមុនដល់វាទៅសរសេរដេ x មុនអូខេតាំបត់ដាក់កណាដេក្រិចនៅលើអានឹងដាក់ y មុនដែរ x ក្រោមអូខេទៅជាម្បានអានេះកែទៅជា d y d ក្រិចអានេះលើ d a d x វិញកែចំមកហើយតម្លៃខ្លួនរបស់ y គឺនេះ3 នេះតម្លៃ d ក្រិចលើ d តេតាគឺស្មើ 3a កូសតេតាស៊ីនក្រេតេតានេះហើយតម្លៃខ្លួនរបស់ហាងឆៃញ៉ាត់របស់នេះ dx លើ d តេតានេះគឺស្មើ -3 ស្មើ -3 ណាស្មើ -3 នេះ -3 -3 a sin តេតា cos ក្រេតេតា -3a sin ក្រេអឺ sin តេតា cos ក្រេតេតា ហើយយើងគិតតូរទៅទៀតយើងគិតថាកោសនេះសម្រួគ្នាមួយជាន់ចៅនៅសល់កោសខាងក្រោមណានេះឥឡូវយើងគិតមុនថា 3A ចែកដុ 3A នៅសល់ដុ1គូសេះដុអទៀតកោសកោសកោសចែកនឹងកោសកូរ៉េវាមាននៅសល់កោសខាងក្រោមអព្ភក្រោមវា2ជាន់លើលើតមួយជាន់នោះ ចំណុចសកោសតេតាមិនអញ្ចឹងហើយស៊ីននេះស៊ីនការ៉េតេតាចែកស៊ីនតេតា2ជាន់ចែក1ជាន់សម្រួលទៅនៅសល់អីស៊ីននៃមុំតេតាអញ្ចឹងបូកចែកនឹងដូកចែកបូកចេញដូកអូខេស៊ីនចែកកោសចេញតង់ចេញតង់តេតាអញ្ចឹងដេរីវេទី1រកឃើញហើយដេរីវេទី1រកឃើញហើយ យ <laughs> ើងយកអັບស៊ីសអັບស៊ីសរបស់វាគឺ x =តេតាតេតានឹងស្មើនឹងផាយលេខ4នេះអញ្ចឹងមានគុណប្រាប់ទិសរ៉េត្រូវរកគឺ d y' នៃផាយលេខ4នេះ y' នៃផាយលេខ4មានន័យថា d y ឬ d x នេះយកមក d y ឬ d x អឺដាក់ផាយលេខ4ចូល phai 4គឺដាក់ខាងក្រោមនេះ y' prime នៃ phai លឺ4ស្មើ d' លឺ dx តម្លៃដែលជួសក្នុងមុំតេតាគឺ phai លឺ4នេះអញ្ចឹងវាស្មើនឹងនេះដកណឝដែរតង់2តេតាដក phai លឺ4ហើយយើងដឹងថាតង់ phai លឺ4ស្មើ1អញ្ចឹងដកគុណនឹង1បានដក1អញ្ចឹងវាគុណប្រាប់ទឹះនៃបន្តប៉ះត្រូវរកគឺដក1ហ្នឹងឯង យើងពិនិត្យមើលឡើងវិញរឿងសំញាំដោយសារយើងស្រង់ប្រធានខុសស្រង់ប្រធានខុសនេះស្រង់ប្រធានខុសដល់ពេលយើងសរែទៅវារឿងសំញាំតែអត់ខុសទេយើងពិនិត្យមើលទៅកែយ៉ាងច្បាស់ឡើងវិញហើយអត់បញ្ហាទេឥឡូវស្រង់ប្រធានឲ្យត្រូវឡើងវិញហើយត្រូវឡើងវិញយើងកែប្រៃមកត្រូវវិញហើយអូខេតែរឿងលុបបន្តិចយើងមើលធរទី4នេះ រោគចំណុចនៅលើខ្សែកោងតាងអនុគមន៍ y = x - 2លើកជាការ៉េដែលបន្ទាត់ប៉ះត្រង់ចំណុចនោះស្របនឹងបន្ទាត់ដែលកាត់តាមពីរចំណុច2 0និង4 4ម្ដងទៀតប្រធានគេរោគចំណុចនៅលើខ្សែកោងតាង y = x ស្មើ x - 2លើកជាការ៉េដែលបន្ទាត់ប៉ះ ត្រង់ចំណុចនោះស្រូបនឹងបន្ទាត់កាត់តាមចំណុច20និង44នេះម្ដងទៀតរោគចំណុចនៅលើខ្សែកោងមានឯកសាររោគចំណុចនៅលើខ្សែកោងតាងអនុគមន៍ y ស្មើនឹង x - 2លើកជាការ៉េដែលបន្ទាត់ប៉ះត្រង់ចំណុចនោះមានឯកសារបន្ទាត់ប៉ះត្រង់ចំណុចដែលយើងត្រូវរកហ្នឹងវាស្រូបនឹងបន្ទាត់កាត់តាមពីរចំណុច20និង44នេះ អញ្ចឹងវាតកតឹងនឹងបន្ទាត់2បន្ទាត់ប៉ះមួយនិងបន្ទាត់ស្រោបនឹងបន្ទាត់ប៉ះហើយបន្ទាត់ដែលស្រោបនឹងបន្ទាត់ប៉ះគេប្រាប់ថាវាកាត់ពីរចំណុចពីរចំណុចហ្នឹងវានៅលើខ្សែកោងទៀតពួកអីតម្លៃដែលគេជួសទៅ20នេះនេះបើ x2 ក្រេ0មានន័យថាវានៅលើខ្សែកោងហើយបើ x2 អានេះ4កូនលើខ្សែកោងដែរអញ្ចឹងយើងបានរូបព្រៀងគឺបែបនេះ នេះគឺបែបនេះនេះរូបយើងនឹងយើងគូដាក់កថាព្រៀងឯពេលប្រឡងពេលអីនោះប៉ុន្តែពេលហ្នឹងគ្រូបង្រៀនយើងនេះបតាត់ប៉ះនេះណាបតាត់ប៉ះតេហើយបតាត់ដែលស្រូបនិងបតាត់ប៉ះវាកាត់តាមចំណុច20និង44នេះអូខេអញ្ចឹងណាអតេជាបតាត់ប៉ះអលនេះជាបតាត់ស្រូបនិងបតាត់ប៉ះហើយអាបតាត់ស្រូបបតាត់ប៉ះហ្នឹងវាកាត់តាមអី កាត់តាមចំណុចដែលមានកូអោណេ20និង44ហើយបន្ទាត់ប៉ះយើងកាត់ត្រង់ចំណុច x0 y0 ដែលជាចំណុចយើងត្រូវរកនេះតាមបីបន្ទាត់ប៉ះយើងវាប៉ះទៅនឹងខ្សែកោងត្រង់ចំណុច x0 y0 ជាចំណុចដែលយើងត្រូវរកឲ្យគេអញ្ចឹងយើងរករក x0 y0 ហ្នឹងហើយអូខេអញ្ចឹង យើងដឹងថាបន្ទាត់ប៉ះវាតាក់ទងនឹងដេរីវេទី1អញ្ចឹងគូមានគណិតរោគដេរីវេទី1ហើយមកអញ្ចឹងដេរីវេទី1នៃសមីការរបស់យើងគឺនៃនៃអនាគមរបស់យើងគឺនេះ y prime វាស្មើនឹង x - 2លើកជាក៉ារ៉េ prime x នេះវាក្រោបវាវាក្រោបវាក្រោបដង10 x - 2សោះហីក៉ារ៉េ2នេះ2នេះអា2នេះទូសណ្ដនឹងវាវាវា វាវានៅលើ x - 2អញ្ចឹងអាផ្នែក x - 2គេហៅទុកអ៊ុយអញ្ចឹង y' ហ្នឹងអានឹងវាចូលរៀងអីរៀងវាវាយើងគិតទៅរៀងអានេះវាខ្លាំងអញ្ចឹងវាការ៉េនេះក្រុមការ៉េសុទ្ធទុកអ៊ុយរៀងអ៊ុយការ៉េព្រីមស្មើអីដែរស្មើ2អ៊ុយព្រីមអ៊ុយ អូខេហ្នឹងរូបមន្តណាអូខេអញ្ចឹងនេះ2ហ្នឹងនេះនេះអានេះចាត់ទុកអ៊ុយអ៊ុយការ៉េព្រីមស្មើ2អ៊ុយព្រីមអ៊ុយអ៊ុយយើងគឺ x - 2អញ្ចឹង2អ៊ុយព្រីមគឺ x - 2ព្រីមអ៊ុយគឺ x - 2យើងព្រីមលើ x ទៅចាញ់0អ៊ុយព្រីមលើ3ព្រីមលើ- 2ចាញ់0យើងព្រីមមាននេះដេយើងដេលើ x ទៅចាញ់1 1 * 2 2 ចឹងហើយបានស្អីថា2កតា x - 2អានឹងគឺជាអីគឺជាដេរីវេទី1អបន្តមកទៀតនេះយើងដើមបៃងាយសរសៃយើងតាងមួយមកតាងធ្វើម៉េចទៅវាតាងធ្វើម៉េចតាង t ជាបន្ទាត់ប៉ះនឹងក្រាបត្រង់នេះនេះ t តាង t ជាបន្ទាត់ប៉ះនឹងក្រាបត្រង់ isro gro រូបនេះគួរទៅគូដើមមើងងាយមើលទេណាយើងមិនបាច់ចាំគូក៏បានទេ តែពេលនឹងគ្រូគូបុយលយើងតាងតេជាបន្ទាត់ប៉ះនឹងក្រាបត្រង់អ៊ីស្រអែលក្រៃស្រោនេះតេជាបន្ទាត់ប៉ះនឹងក្រាបត្រង់អ៊ីស្រអែលក្រៃស្រោអលនេះអលជាបន្ទាត់ដែលស្រូបនឹងបន្ទាត់តេអលជាបន្ទាត់ដែលកាត់តាម20និង44អញ្ចឹងណាអលជាបន្ទាត់ដែលកាត់តាមចំណុច20និង44នេះអញ្ចឹងតាងអលតាងតេភូវិធានគេអត់ឲ្យអលតេនឹងនេះគេ អញ្ចឹងប្រាប់គេតាអញ្ចឹងយើងយកអសូននឹងបាក់ខ្លួនឯងណាអញ្ចឹងបានយើងប្រើពាក្យឋតាំងថាឯងទិញទួចទៅដើម្បីសម្គាល់ថាអសូននឹងកើតឡើងដោយសារគិតតាំងវាទីបន្ទាប់មកទៀតយើងមើលឃើញថាយើងវិភាគទៅឃើញថាបន្ទាត់ទាំងពីរវាស្របគ្នាអញ្ចឹងវិចារថាម៉េចបើអលស្របនឹងតេបើអលស្របនឹងតេយ៉ាងម៉េចទៅនੂមេគុណប្រាប់ទិសរបស់បន្ទាត់អលគឺ ML ស្មើនឹងនੂមេគុណប្រាប់ទិសរបស់បន្ទាត់តេគឺ MT គេចេះស្អែអមអរសមអមតេចាំមកណាហើយអមអលនេះវាមានរូបមົນទូទៅរបស់វាអមអលនេះអមអលវាកាត់តាមពីរចំណុចណាអញ្ចឹងមេគុណប្រាប់ទឹះវាមេគុណប្រាប់ទឹះគេអមអលអមអលគឺជាមេគុណប្រាប់ទឹះរបស់បន្ទាត់អលយើងប្រើរូបមົນទូទៅមកគឺស្មើអូដូណេដកគ្នាឬអាប់ស៊ីសដកគ្នាអូដូណេអាប់ស៊ីសដែលយើងស្គាល់ហ្នឹងនេះអូដូណេ y d/dy y o x d/dx x o នេះយកធ្វើដៃគូវាណាអានេះដឺដឺអានេះអងអងដែរអូខេហើយ mt mt យើងអត់រកតាមរូបមន្តនេះយើងរកយើងអត់រកតាមរូបមន្តទូទៅគឺយើងរកតាមរូបមន្តដេរីវេមានគុណប្រាប់ទឹះរបស់បតតប៉ះស្មើនឹងដេរីវេនៃអាប់ស៊ីសរបស់ប៉ះគឺស្មើនឹង y' នៃ x 0មែនទេអញ្ចឹង y d បាន y d 4នេះ ហើយយើងយក4មកដាក់មកដក y អងបាន0ដាក់0មកណា x d នេះ x d 4នេះយកមកដាក់មកអឺ x អងនេះ x អងនេះនេះនេះ x អង2នេះ2ស្មើ y' នៃ x 0 y' នៃ x 0គឺនេះនេះ x 0នេះ x 0គឺជាអាប់ស៊ីសដែលវាប៉ះហើយយើងកំពុងតែរកវាទៀត x 0ហ្នឹង y' នៃ x 0នេះ y' គេតើ f' ទៅទាំងគឺ y' នៃ x ហើយ y' នៃ x យើងគឺស្មើ2កថា x - 2ចុះបើគ្រូថា y' នៃ x 0អាកន្លែង x នឹងយើងប代0មកអញ្ចឹងស្មើ2កថា x 0 - 2ហើយយើងគិតទៅ0 4 - 0 = 4 - 0 4 - 0សល់4 4 - 2សល់2 4ចែក2បាន2ស្មើ2 * 0 2 0 2 * -2 បាន -4 โอเคបន្ទាប់មកទៀតយើងទាញទៅអ៊ីស្រាអែលដូចដូចនិយាយដែរដែរអញ្ចឹងគូដៅយើងចង់ទៅអ៊ីស្រាអែលក្រៃអ៊ីស្រាអែលហ្នឹងដែលជាចំណុចនៅលើបតតប៉ះនៅនៅលើខ្សែកោងយើងចង់រកវាឲ្យគេពួកគេថារកចំណុចនៅលើខ្សែកោងដែលចំណុចនោះជាចំណុចប៉ះរវាងបតតប៉ះនិងខ្សែកោងអូខេអញ្ចឹងមានន័យថាយើងរកអ៊ីស្រាអែលក្រៃអ៊ីស្រាអែលហ្នឹងហើយអញ្ចឹងយើងទាញទៅអ៊ីស្រាអែលមក ស្មើនឹងអានេះហ៊ុញប៉ុណ្ណាមកវាទៅជាប៉ុណ្ណាទៅចេះចេះយើងហ៊ុញយកយហ៊ុញ4ប៉ុណ្ណាមកដក4ហ៊ុញមកអងខាងឆ្វេងមកវាចេញបូក4បូក4បូក2បូក6ហើយហ៊ុញ2នេះចេញទៀតបូក1ចែក2បាន3អញ្ចឹង x0 យើងហៅបាន3បន្ទាប់ពីបាន x0 ហើយយើងទាញរក y0 y0 យើងដឹងថា y យើងស្មើមិន y ស្មើនេះនេះ y y ក្រាតូទៅរបស់យើងគឺវាស្មើនឹងអឺវាស្មើនឹង x - 2លើកជាក៉ែចឹងណាចឹងបើបានីសរ៉ូ a x នេះដូដាក់ x 0ដែរអូខេចឹង x 0ស្មើ y 0មក x 0 + 2លើកជាក៉ែ x 0យើងហៅឃើញ3ចឹង3 - 2វាមិននៅសល់1ហើយលើកជាក៉ែនេះនោះបាន1ក៉ែ1ក៉ែនៅតែ1ដូដែរដូច្នេះចំណុចត្រូវរកគឺ x 0ស្មើ គឺ x0 y0 ស្មើ31មានន័យថា3ជាអាប់ស៊ីស1ជាអូដណេចំណុច31ហ្នឹងគឺជាចំណុចដែលគឺជាចំណុចប៉ះរវាងបតតប៉ះនិងខ្សែកោងតានុគម y ស្មើ x - 2លើកជាក៉ែអាហ្នឹងអញ្ចឹងចំណុចដែលត្រូវរកឆ្លើយបានហើយគឺ31ហើយយើងមើលលំហាត់ទី5នេះ រកសមីការបន្ទាត់ប៉ះនឹងខ្សែកោងតាងអនុគមីក្រិចស្មើ -5x + 6x + 7ត្រង់ចំណុចដែលមានអាប់ស៊ីស1/2អូដូណេ35/4យើងអានប្រធានពីរដងទៅរកសមីការបន្ទាត់ប៉ះនឹងខ្សែកោងតាងអនុគមីក្រិចស្មើ -5x + 6x + 7ត្រង់ចំណុចដែលមានអាប់ស៊ីស1/2និង order 35/4អញ្ចឹងកីសួរហៅមិនមែនសួរហៅមានគុណប្រាប់ទិសនេះសួរហៅបំផុតប៉ះមានន័យថាសមីការបំផុតប៉ះយើងស្គាល់ហើយគឺ y' = i's រ ô y = i's រ ô កត្តា x - i's រ ô + i's រ ô នេះអញ្ចឹងបើយើងតាម t ជាបំផុតប៉ះត្រូវរកហើយអញ្ចឹង t វាកំណត់ដល់ y = y' 1/2កត្តា x - 1/2 + y 1/2 ពួកគេឲ្យខ្សែកោងយើងគឺជាអនុគមមីក្រិចយើងបាច់ញ៉ាំផើអេសរីផើយទៅពួកគេឲ្យមកជាយហើយតាងតេគេបន្ទាត់ប៉ះត្រូវរកអញ្ចឹងតេរបស់យើងមានរូបមន្តយស្មើយព្រមនៃវាប៉ះតោណាប៉ះត្រង់អាប់ស៊ីសស្មើ1ឬ2នេះប៉ះត្រង់អាប់ស៊ីស1ឬ2អញ្ចឹងយរបស់យើងស្មើយព្រមនៃ1ឬ2កាត់តាអិចដកអាប់ស៊ីសដែលវាប៉ះអាប់ស៊ីសវាប៉ះគឺ1ឬ2នឹងអញ្ចឹងអិចដក1ឬ2 បូកនឹង y នៃ1ឬ2អាអាព្រី y ព្រីមនៃ1ឬ2យើងអត់ដឹងទុកវាសិនកត្តា x - 1ឬ2នៅដល់ដែរអា y នៃ1ឬ2នេះគឺ35/4នេះដូចគ្នាណានេះមានន័យថា y នៃ1ឬ2ឃើញ35/4នឹងគឺជាលេខតែមួយពួកអីវាប៉ះគ្នាទៅ x របស់វាក៏ក៏ ax នៅលើខ្សែកោងនឹង x នៅលើ ចំណុចនៅលើខ្សែកោងនិងនៅលើបន្ទាត់ប៉ះជាចំណុចរួមអញ្ចឹងមានន័យថា y1 លើ2ហើយនិង35លើ4ហ្នឹងគឺជាអូដោនអឺចំណអូដោណេ35លើ4ហើយនិង y1 លើ2ស្មើគ្នាវាជាអូដោណេរួមរវាងបន្ទាត់ប៉ះនិងខ្សែកោងនោះទៀតដល់បាច់អមនិយាយវែងឆ្ងាយជ្រៅនេះក៏លុយលែងយល់វាសមអញ្ញាតា នេះយើងមើលអាប់ស៊ីសអាប់ស៊ីសរបស់ប៉ះគឺ1លើ2អញ្ចឹងយើងតាង t យើងតត់ប៉ះត្រូវរក t អឺវាទៅជា y' នៃ1លើ2 1លើ2យកពីនេះមកណាហើយ x - 1លើ2ហ្នឹង1លើ2យកពីរដងយក1លើ2ដាក់នេះផងដាក់នេះផងហើយយក1លើ2ញុកចោលនេះផងអញ្ចឹង3ហោះមែនបើគិតទៅ3ហោះដាក់ក្នុង prime ផងដាក់ជាមួយ x ផងដាក់ 1' ផងហើយយើងមើលថាតើតំលៃអាណាខ្លះដែលយើងអាច អាចបដូរបាននេះតេកោរិចស្មើនឹង y'1 ឬ2ទុក x ទុកដកកន្លះទុកដែរហើយ y' y នេះ1ឬ2យើងបដូរដាក់ថា35ឬ4ព្រោះវាជាអូដូណេរួមគ្នារវាងបន្ទាត់ប៉ះនិងខ្សែកោងហើយបន្ទាប់ទៀតទៅអានេះអា x y នេះគេមិនរកវាទេវាគឺជា x y ជាជាអាប់ស៊ីសនិងអូដូណេដែលជាសមីការបន្ទាត់ទេអានឹង យើងអត់រកវាទេរវាងអសូ x និង y អត់រកទេយើងហៅ y' នៃកន្លះនេះដើម្បីរក y' នៃកន្លះបានរូត្រាដែលយើងហៅ y' ទូទៅសិនអញ្ចឹង y' ទូទៅវាស្មើនឹង 5x + 6x + 7លើកជាព្រីមព្រីមលើ x ធ្លាក់និទុចសន2មគុណ1 - 5បានដក10ហើយធុយធុយនិទុចសន1 x អញ្ចឹងធុយមើលសោះ x ការ x' ចេញកអញ្ចឹង 6x' ចេញ6លេខសតព្រម 7' ចេញ0អញ្ចឹងបើឃើញស្អាតហើយគេនេះគេចង់បានអីមែនទេ y' នៃ1លឺ2អញ្ចឹង y' នៃ1លឺ2យើងយកទីតាំង x ជួសដោយលេខ1លឺ2អញ្ចឹងដូ10នេះຕົក x នេះជួសដោយ1លឺ2 + 6នៅក្នុងដូដែរដូ10 * 1ដូ10 10ចែក2បាន5សញ្ញាដូនៅក្នុងដូដែរ+ 6 +6 - 5នៅសម1អូខេអញ្ចឹងសម1មានន័យថា y' នេះ y' នៃ1លើ2នេះតម្លៃរបស់វាស្មើម៉ានស្មើ1អញ្ចឹងនេះ y' នៃ1លើ2នេះដូរដាក់លេខ1មក x នៅដដែល+ 1លើ2ដដែល+នឹង35លើ4នេះនៅដដែលគុណចោល1គុណ x x 1គុណនឹងដកកន្លះដកកន្លះ35លើ4ហើយយើង តម្រូវភីបាញ់អាពីរនេះបូកទូទាត់បញ្ចូលនេះទៅអានេះយើងគុណនឹងពីរទៅ2ម្ដង2ពីរលឺ4ដកគុណដកទៅដកពីរលឺ4បូក35លឺ4ឃើញ33លឺ4អញ្ចឹងអឺខ្សែកោងរបស់បន្ទាត់ប៉ះរបស់យើងគឺនេះអញ្ចឹងបន្ទាត់ប៉ះរបស់យើងគឺ t កំណត់ដោយ y ស្មើ x បូកឲ្យ33លឺ4នេះអូខេ t .2 យ Và... ư... ើងអាចកំណត់ដោយឬក៏មានសមីការបន្ទាត់តេមានសមីការ y ស្មើ x + 33/4ជាបន្ទាត់ប៉ះត្រូវរកអូខេអូខេយើងមើលលំហាត់ទី5របស់យើងរកសមីការបន្ទាត់ប៉ះនៅខ្សែកោងតាងអនុគម f(x) ស្មើនឹង2 sin(3x) ត្រង់ x ស្មើ π/6 ជាតាងតេមួយមកតាងតេជាបន្ទាត់ប៉ះ ត្រូវរកជាបន្តប៉ត្រូវរកអញ្ចឹង p របស់យើងមានរូបមន្តយ៉ាងម៉េចទៅ y ស្មើ s' នៃ x0 កត្តា x ដក x0 បូកឲ្យ s នៃ x អញ្ចឹងយើងអាចបដូរខ្លះបានបដូរ x0 មកទៅជា s' នៃអី អាយព្រមអ៊ីសរ៉ូយើងគឺនេះនេះគឺផៃលេខ6នេះនៃផៃលេខ6កត្តា x ដកផៃលេខ6បូកឲ្យ f នៃផៃលេខ6នេះយើងអាននេះអាចហៅឃើញមុនមុនអដេរីវេជាងយើងប្រាប់គេមកដោយ f នៃផៃលេខ6ស្មើនឹង2 sin nih kare nei 3 * π លើ6យឹកគិតតូចនេះឃើញបាន2នៅដូដែរ sin nih kare nei ដូដែរ3សម្រួល1 3បាន1 1 * π បាន π 6សម្រួល1 3បាន2អូខេស្មើនឹង2 sin π លើ2គុណបាន1អញ្ចឹងគុណនឹង1ក ਾਰੇ មក 2 * 1 * 1 * 1 * 2បានបាន2អញ្ចឹងមានន័យថា S នៃ π ^ 6ស្មើ2ហើយយើងនៅរកអីទៀត S' នៃ π ^ 6អញ្ចឹងយើង S' ទូទៅសិនយើងគណនាភ្ជាប់សិក្ដីមក S' នៃ x ទូទៅគឺស្មើស្មើនឹង2 sin នេះ gib nei mum 3x prim អូខេយើងដឹងទៀតថាម៉េចយើងដឹងទៀតថាអរុញណែអីនេះមានគុណ2ទាញចាញ់ sin kib prim នេះវាទៅជា sin នេះ nei mum 3x prim វិចូលរៀង u prim u kib prim នេះរៀងវារៀងអីគេទៅ នេះគេចាត់ទុក3នេះក្រូបតណ្ដប់ sin x អញ្ចឹងខងខុម3ហ្នឹងគេចាត់ទុកអ៊ុយអញ្ចឹងអ៊ុយគេព្រីមវាស្មើនឹង3អ៊ុយព្រីមគុណនឹងអ៊ុយកាការ៉េអូខេយើងមើលរូបមន្តហ្នឹងតើអញ្ចឹងបោះយើងស្មើប្រមាណទៅទៀតនេះ2នេះនៅដល់ដែរ3ធ្លាក់មកអ៊ុយព្រីមគឺអីគឺ sin x ព្រីម គុណន <crees> ឹង okay. អីគ e ុណនឹង e អ៊ុយ e ការ៉ e េគឺមានន័យថាស right? okay. ៊ីនការ៉េ x ស្មើប៉ុណ្ណាទៀត2 3ដង6 sin x' វាលទ្ធផលរបស់វាចេញកោស x គុណនឹងអីគុណនឹង sin នេះការ៉េ x ណាអឺមែន x ព្រម 3x ដែរអូខេកែតម្រូវតិច 3x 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 អញ្ចឹងអញ្ចឹង 3x មិនដាក់ x ខុសហើយអញ្ចឹងអញ្ញើមើល2 * 3បានម៉ាននេះ6ហើយ sin 3x' វាចូល sin u' មានន័យថាស្មើ u sin u' នោះ u' ក៏ u មានន័យថាស្មើនឹង 3x' កោសនៃមុំ 3x ចេះណាអឺស្មើតោទៀតមក 3អាន -mah េះ 3x' ka x' ចាញ់កអញ្ចឹង 3x' ចាញ់3 36 / 18អញ្ចឹងបាន18អានេះកោសនៃមុំ 3x គុណនឹង sin នៃមុំ 3x ហើយយើងហើយយើងចង់បានគឺ x' នៃប្រមាណនេះអ្វីដែលយើងចង់បាននោះគឺ x' នៃ ហើយដែលយើងចង់បានគឺអៃព្រីមនៃផាយលេ6អញ្ចឹងអៃព្រីមនៃផាយលឺ6យើងបដូរលេខ18នៅ rowData កោ3គុណនឹងមកនៅផាយលេ6គុណនឹងស៊ីនីនៃមុំ3ផាយលឺ6ដែរហើយយើងគិតទៅ18នៅ rowData អនេ파이លើ6សម្រួ8 3ចាញ់3បាន1 6ចាញ់3បាន2ទៅជាកោ파이លើ2គុណនឹង sin នេះអីគេ sin 파이លើ2ដែរហើយយើងដឹងទៀតថាកោ파이លើ2តម្លៃរបស់វា0ចឹង18គុណនឹង0 sin 파이លើ2មួយលទ្ធផល0 អញ្ចឹងដេរីវេអឺមានគុណប្រាប់ទゥស្មើ0អូខេយើងពិនិត្យមើលមើលអៃព្រីមនៃផៃលេខ6ចាញ់0អញ្ចឹងតេរបស់យើងជួសតម្លៃเลขចូលមកអៃព្រីមនៃផៃលេខ6យើងជួសដោយ0កត្តា x លេខផៃលេខ6បូកឲ្យ2យើងគិតមើល y ផងសូរី y ស្មើនឹង0ក+ i ដូផៃលុយ6 + 2 x ដូផៃលុយ6 * 0បាន0 0 + 2បាន2ដូចនេះតេមានសមីការ y ស្មើ2អូខេយើងបន្តឡើងវិញរូបកំហុសមើល អូក្រ okay, but... so oh. bueno, ៃម uh, ានកំហុសធម្មតាធូលីហត់រួយគេត្រូវតែមើលឡើងវិញចឹងអូខេខ្ញុំម allora> okay, ើលអ kind of ានេះ2 sin keep sin care 3x នេះត្រូវនេះនេះជួសត្រូវណាស់ប៉ុន្តែវាខុសតងនេះខុសតងទៅអានេះរបស់គេឲ្យមកក ਾਰੇ ដល់ពេលយើងយកមកធ្វើដេរីវៃគីបចឹងយើងកែតម្រូវឡើងវិញមែនគីបឯងគឺក ਾਰੇ ទេ កណ្ណាការ៉េអឺបារុពមុនអ៊ុយការ៉េនេះកណ្ណាការ៉េនេះគេប្រៅរូបមុនអ៊ុយការ៉េអ៊ុយការ៉េព្រីមទៅបាន2អ៊ុយព្រីមអ៊ុយ^ 1នេះអញ្ចឹងណាកែត្រកកែតម្រូវនឹងដោយសារស្រង់ប្រធានខុសមកធ្វើដីរវៃនេះស្រង់ដៃខុសមកដេបណ្ដោយ ចឹងមេគុណ2នេះទាញចាញ់នេះនេះមេគុណ2នេះទាញចាញ់ដល់ពេលអានេះការ៉េនៅតែការ៉េនេះព្រមណានេះមេគុណ2អឺ asin ការ៉េនេះមុំ 3x នេះព្រមព្រម lain នេះអឺបន្តមកទៀតយើងគិតថាវាចូលរូបមន្តអីនេះនេះនេះ អ៊ុយក្រ៉ៃព្រីមមីនអាស៊ីនក្រ៉ៃ 3x ព្រីមវាចូលរៀងអ៊ុយក្រ៉ៃព្រីមស្មើ2អ៊ុយព្រីមអ៊ុយ^ 1អញ្ចឹងវាទៅជាអ៊ុយព្រីម2នេះទៅជាគុណ2អានេះ2របស់វាស្រាប់អានេះ2នេះទូសនធ្លែកចោះអ៊ុយព្រីមយើងគឺស៊ីន 3x ព្រីមគុណនឹងអ៊ុយ^ 1គឺស៊ីន 3x នេះស៊ីន 3x ទៅទេអត់មានក្រ៉ៃទេអូខេ sin(3x) អត់ក៉ារ៉េទេអូខេពេលយើង prime តានេះ2 2ដង4 2 2ដង4 prime លើ 3x វាបាន prime លើ 3x បាន3 3 4ដង12ចឹងបាន12 12កតាកោស 3x គុណនឹង sin(3x) ចឹងណាអឺយើង 12កោ 3x * sin 3x អូខេបន្ទាប់មកទៀតយើងគិតទៀតថាវាស្មើនឹង12អានេះគេចង់រកអីនេះអានេះគេចង់រកផៃលុប6អញ្ចឹង12កោ3គុណផៃលុប6 គុណនឹង6 3គុណផៃលុប3គុណផៃលុប6ពីព្រោះយើងបដូរអីជាផៃលុប6ចឹង12មិន18 12 12គុណ9ផៃលុប2គុណនឹង6ផៃលុប2 9ផៃលុប2 0ណា12ចឹងវាទៅជា12 12កោផៃលឹក20ស៊ីនផៃលឹក21 12 * 000 * 11 0ដដែលចឹងវានៅតែ0នេះមានន័យថា i' នៃផៃលឺ6ចេញ0មានន័យថាមេគុណប្រាប់ទឹះរបស់វាស្មើ0យើងមើលតេរបស់យើងនេះ i' នៃផៃលឺ6របស់យើងនេះនេះ i' ផៃលឺ6របស់យើងគឺស្មើ0កត្តា x -ផៃលឺ6នៅដដែល អៃនៅភៃឡេ6 2អញ្ចឹង0គុណនឹងកោសោមទាំងនោះចេញ0 + 2 0 + 2 2អញ្ចឹង t មានសមីការក្រិចស្មើ2ជាបន្ទាត់ប៉ះត្រីរោជីវវាជាបន្ទាត់ដេកអូខេសរុបនឹង x' x អញ្ចឹងលេខ5លេខ5គូញ៉ៃញ៉ៃដែរដោយសារអឺ we យើងកន្លែងដេរីវេយើងច្រឡំដាក់ស្វ័យគុណ3ធៀបប៉ុតគឺ2ទេតែគូកែតម្រូវ ពីការរំរើនេះយើងយើងមើលដល់យកចិត្តទុកដាក់ទៅវារឹតតយល់ឡើងភូកូបានបញ្យល់ច្រើនដុំអូខេយើងចូលលេខ6ចូលលេខ6អូខេមួយម៉ោងជាងជាប់គ្នាអត់បានសម្រាក់ចេះតែខុសធ្វើទៅចិត្តតែចលំលើយើងតាំងចិត្តធ្វើទៅទៀតប្រហែលម៉ោងក៏បានតាំងចិត្តមិនទៅរួចអូខេឥឡូវយើងមើលលេខ6 រកសមីការបន្ទាត់ប៉ះនឹងខ្សែកោងតាអនុគមន៍ f(x) ស្មើ x^2 + 1កាត់តា x - 2ត្រង់ចំណុចដែលខ្សែកោងកាត់អាប់ស៊ីសអញ្ចឹងកលិះរបស់វានៅត្រង់នេះគេសួរបន្ទាត់ប៉ះដែរតែគេតែគេលក្ខចំណុចប៉ះគេលក្ខចំណុចប៉ះអត់ប្រាប់ត្រង់ត្រង់តែម្ដងទេគេហៀងលក្ខបន្តិចតែយើងមិនថ្ៃទេយើងអាចរកបាន អើយើងតាង t ជាបន្តាត់ប៉ះត្រូវរកអញ្ចឹង t របស់យើងអឺមានសមីការ y ស្មើនឹង f' នៃ x(x - x0) + f នៃ x យើងខ្វះទាំងអស់តាមរងគឺខ្វះទាំង x0 ខ្វះទាំង f នៃ x0 ខ្វះទាំង f' នៃ x0 ចឹងធ្វើមកឲ្យបានចឹងយើងភារកប្រាប់គេថានេះគេគេប្រាប់យើងថាមកចំណុចដែលខ្សែកោងនេះអឺមានន័យថាខ្សែកោងវាប៉ះទៅនឹងបន្ទាត់ត្រង់ចំណុចដែលខ្សែកោងកាត់អាអាប់ស៊ីសចឹងបើខ្សែកោងកាត់អាអាប់ស៊ីសមានន័យថាគេឲ្យអីសូន្យ sai កោងកាត់អាប់ស៊ីសកាលណា y ស្មើ0អញ្ចឹងណាហ្នឹងហើយអញ្ចឹងយើងឲ្យ y ស្មើ0បើ f(x) ស្មើ0អញ្ចឹងនាំឲ្យអឺមកដល់ x^2 + 1កាត់ x - 2ស្មើ0មានន័យថា2កត្តាហ្នឹង0គឺទាញបាន x^2 + 1 = 0ហើយនឹង x + 2 = 0ឬកோនេះយើងកំពុងតែរក x រ ô x រ ô យើងរកតាមអំរាប់គេប្រាប់ថាវាខ្សែកោងនឹងប៉ះនឹងបន្ទាត់ត្រង់ចំណុចដែលខ្សែកោង កាត់ a absiz អញ្ចឹងបើលឺតាពាកខ្សែកោងកាត់ a absiz យើងត្រូវឲ្យ y 0 y របស់អនុគមនឹងមានន័យថាឲ្យ ax ស្មើ0ឲ្យ ax ស្មើ0យើងទាញបានអញ្ចឹងណាអឺអានេះសនុករកឯងអានេះបានមកដល់នេះអឺនេះអនី ax ហាងឆេងវាគឺ x^1 - 1ក៏តៃ- 2អញ្ចឹងយើងឲ្យវាស្មើ0មកអញ្ចឹងបាន x^1 - 1ស្មើ0ឬ x - 2ស្មើ0អានេះយើងមកបាយទៅបានមកនេះ x - 1 កតា x² a + b ដក b ស្មើ a ដក b កតា a² + ab មានន័យថាបូក x * 1 + 1² ស្មើ0អាននេះលើ x + 2ស្មើ0នេះអញ្ចឹងយើងទាញបាន3មកនៅទាញហូប3តាមមកនៅអឺ3មកនៅ អានីបាន x - 1 = 0អីទៀតទៅ x² + x + 1 = 0ហើយនឹង x - 2 = 0ឬក៏ឬជាចេះតមកអូខេអីគេ x = 1អឺអានេះ โอเค so say បាក់និងងារជាងនេះយើងទាញមកនេះអានេះទាញហុញ1មួយមកឬក៏ x ស្មើនឹងប៉ុន្មានស្មើ1ព្រោះ0 + 1 = 1អានេះគ្មានឬមិនមិនបានថាគ្មានឬព្រោះអីព្រោះ data របស់វាស្មើនឹង 1² - 4 data វាស្មើដក3 tau y0 អញ្ចឹងយើងដោះស្រាយក្នុងសំណុំចំនួនពិតបាទ data tau y0 យើងថាគ្មានរើសហើយពួកយើងសិក្សាវាក្នុងសំណុំចំនួនពិតអានេះយើងរុញមកឬយើងទាញបាន x ស្មើមាណ2អញ្ចឹង x0 យើងមាន2អញ្ចឹងយើងទាញបាន x0 មានអំឡាយ2គឺស្មើមាណស្មើ1 1និង x0 ស្មើ2 1 បាទ isrol ស្មើ1 isrol ស្មើ2បន្ទាត់ប៉ះរបស់យើងក៏មានពីរដែរអឺចំពោះ isrol ស្មើ1អឺ t t យើងគឺដោរូបរាងទៅជានេះ .2 មក y ស្មើ s' នៃ1កត ামান កត x + 1បូកឲ្យ f នៃ1 ចាំមកហើយយើងនៅយ៉ាប់រក I prime X ទៀត I prime នៃ X ស្មើមិនស្មើ X ^ 1កាត់តា X ^ 2អូខេត ang អស់ហ្នឹងយើង prime វាចឹងរៀងវាអីរៀងវា U គុណនឹង Y prime U គុណ n'y' prime 2កតាគុណ n' prime ស្មើនឹង u'y + y'u អញ្ចឹង a'n នៃ x ស្មើនឹង u' គឺមានន័យថា x ^ 1 prime y មានន័យថា x yani ^ 2បូកដោយ x ដក 2' អានេះ u'y + y'u y' គឺ x ដក 2' គុណ u គឺអី x^1 ស្មើមកនេះបាន3 y កត្តា x ដក2ពួកអានេះព្រីមមកបាន3 nito 3ធ្លាក់មកហើយធួយមួយទៅសល់2នេះបាន3 x² តៃដូ2ព្រីមលឺដូ2 0ព្រីមលឺ x បាន1 1 * x ^បាន x ^ដូ1អញ្ចឹងបោះយើងវាស្មើមិន3 x ^ 4អឺដូ3 x² * x បានដូ3 ^ 4 3 x *ដូ2បានដូ6 x² បូកឲ្យ x^1 ដក1មន្តីស្មើ4វិញគឺ x^t នេះគឺ 3x^ ដក 6x បូក x^ ដក1សារ៉េឲ្យស្អាតជាហ្នឹងវាស្មើនឹងប៉ុន្មាន 3x 3 + 1បាន4ហើយ 3x +1x^2 -6x^2 -1 យើងអាចសរសេរបានដូចថា 3x^4 4x^2 +6x^2 +1 i' នៃ1គឺស្មើនឹង4 * 1x^2 4 * 1គ Brahmu... ីប- 6 * 1ការ៉េ- 1អឺ1គីប1 1 * 4 4 4 - 6ចាញ់នៅសអដក2ដក2ដក1ឡើងដល់ដក3អូខេអញ្ចឹងវានៅត្រឹមដក3ហើយ f នៃ1 ឯងមួយបាត់ចម្រោកក៏បានដល់ចេញ0ហ្នឹងយើងបាត់ចម្រោកនេះអោវាទៅជាបើចង់រករូបទៅគឺស្មើនឹង1គីបហើយ1គីបដក1កត្តា2ដក1ស្មើ0អូខេអញ្ចឹង t 1 t យើងដាក់ t 1ទៅអូខេ t 1របស់យើងវាបដូរទៅជាម៉ាន i' 1ហៅឃើញដក3ឯង y' ស្មើនឹង 2x - 1 + 0អឺ rigo y អ៊ំតែ1 y' ស្មើនឹង 2x + 3អត់តាន់ចប់ទេព្រោះពីសរោយើងមាន2ចំពួរ x0 ស្មើ2 I' prime នៃយើងរករួចហើយហើយយើងយើងរក I' prime នៃ isero តែម្ដងទៅអេ I' prime នៃ isero ពេលនោះវាស្មើ I' prime នៃ2 I' prime នៃ2នេះយើងយកអាយើងហៅឃើញមកនេះ4គុណនឹង2សេគុណ3 + 6គុណនឹង2ការ៉េ+ 1លទ្ធផលរបស់វាស្មើនឹងប្រហែលកាត់ញើបន្តិចទៅ អូខេយើងកាត់ទៅទាញគេថាព្រាមកត់មកឃើញ7អញ្ចឹងតេដឺរបស់យើងយើងដាក់តេដឺមកទៅស្មើអឺ x ស្មើនឹង i' នៃមកនឹង i' នៃ2កត្តា x - 2បូកឲ្យ i នៃ2 i នៃ2ស្មើ0អូខេដូច្នេះយើងដោះស្រាយវាលើមកហើយ i នៃ0អឺ ឯ x ស្មើ0រកតើឃើញចំឡើយស្មើ2អញ្ចឹងអានៃ2គឺចាញ់0អញ្ចឹងតេឌឺតេឌឺរបស់យើង y ស្មើនឹងបានទៅ7កត្តា x - 2 + 0តេឌឺ .2 ក្រាច់ស្មើនឹង 7x + -4 អ uh, hmm. ឺដូចនេះបន្ទាត់ប៉ះត្រូវរកមាន2នេះគឺតេអងស្មើដូ3 + 3និងតេដឺស្មើនឹង 5x + 10ដូ14នេះតេដឺ y ស្មើ 7x + 10 4នេះប៉ូលីដូ14តែដាក់ដូរវិញអូខេអញ្ចឹងបន្ទាត់មានដកទៅ2គឺតេអង xy ស្មើដូ3 + 3 អ okay. okay. ៊ីតេដើរ y ស្មើ8ដក4ជាបន្ទាត់ត្រីកោណអូខេហើយយើងមើលតាមរូបមន្តតេរបស់យើងស្មើមិនតេបន្ទាត់ប៉ះនេះអានប្រធានសិនរោគសមីការបន្ទាត់តេដែលតេហ្នឹងប៉ះនឹងខ្សែកោងតាង y ស្មើ√នៃ 5x ^ 3 ^ 2ហើយស្រោបនឹងបន្ទាត់ l ដែលមានសមីការ 2x + y ស្មើ ប <tư đ Heck tư đ00> <à, tư> ូក9ស្មើ0ណាអឺតាមរូបមន្តតេរបស់យើងគឺមានសមីការកំណត់ដោយ x ស្មើ i' នៃ x0 កត្តា x - x0 បូកឲ្យ f នៃ x0 ដោយសារ x0 យើងអត់ស្គាល់កាលណា x0 អត់ស្គាល់ធ្វើម៉េចទៅយើងរកវាយើងរកតាមណាអឺ ចឹងអត់ស្គាល់ x0 អត់ស្គាល់ i' x0 អត់ស្គាល់ i នៃ isro អត់ស្គាល់ដល់ទៅ3ចឹងត្រូវដំណាក់ការដងថា x0 សិនអលយើងដឹងថាម៉េចយើងដឹងថាអលអាចសរសេរបានថា yx ស្មើនឹង -2x នេះអលនេះយើងហុញនេះចេញទៅ -2x - 9នេះអលមានសមីការប៉ុណ្្នឹងហ្នឹងណា ហើយមេគុណរាប់ទឹះរបស់ L គឺ ML ស្មើដូច2អឺយើងប្រាប់គេថាម៉េចបើបើអីគេបើតៃស្រូបនឹង L ឯងស្រូបនឹង L នាំឲ្យ am t ស្មើនឹងបើវាស្របគ្នាមានគុណរាប់ទិសរបស់ t ស្មើនឹងមានគុណរាប់ទិសរបស់ l ស្មើនឹង ml ង้อมឲ្យនេះមានគុណរាប់ទិសរបស់ am t គឺគឺនេះនេះនេះ i prime n isro អញ្ចឹងនាំឲ្យ i prime n isro ស្មើ ml ml ប្រមាណទៅគឺ -2 អញ្ចឹងយើងហៅ i prime n isro មក ចឹងក្នុងចំណោម S នៃ x0 x0 S' នៃ x0 S S' នៃ x0 រកឃើញមុនគេនេះ S' នៃ x0 ឃើញដក2ឃើញមុនគេអញ្ចឹងឃើញ S' នៃ x0 មួយស្មើដក2នៅ x0 ទៀតអញ្ចឹងពេលប្រាប់គេវតោទៀតមកដោយ S' នៃ x វាស្មើប៉ុន្មានទៅស្មើនឹងឬក៉ារ៉េនៃប្រហែល 5x ដក3អញ្ចឹង 5x - 3 + 2 prime អញ្ចឹងយើងគិតមើលទៅបើ prime លើ2ចាញ់0អានេះ prime លើឬ 5x - 3 prime យើងស្មៃថាម៉េចទៅស្មៃរូបមន្តឬ u prime នេះក្នុងនេះចាត់ទុកឬនឹងចាត់ទុក m ជាមេធំហើយខងក្រោមចាត់ទុក u អញ្ចឹងឬ u prime ស្មើនឹងអី រូប <bonusfunctionals> ម <phinat> <super> ុន <plit> គ <together> ្រឹ <Humming> <spgruppes> <to satisfykarangados> ះរបស់យើងស្មើនឹង u' ឬ2ឬ u ស្មើ u' លើ2ឬឬ u នេះណាអូខេអញ្ចឹងគឺវាស្មើប៉ុណ្ណឹងអញ្ចឹងគិតតូចតិចថាតើ u' ប្រហែលដែរ u' គឺ 5x + 3' លើ2ឬ u លើ2ឬឬ u គឺ 5x + 3ហើយយើងព្រីមទៅស្មើមកនេះព្រីមលឺដូ3 0ព្រីមលឺ 5x ចេញ5ទៅជា5លឺ2ឬ 5x + 3អាហ្នឹងអាព្រីមនៃ x អាព្រីមនៃ x ប៉ុណ្្នឹងណាអញ្ចឹងយើងបដូរ x ជា x 0ទៅងុំឲ្យអាព្រីមនៃ x 0 ស្មើនឹង5នេះ I prime X0 យើងបដោះឯក X0 ស្មើនឹង2ឬ5 X0 ដក3ដូចទៀតនេះចឹង I prime X0 យើងស្មើនឹង5ឬ2ឬក៉ារ៉េនៃ5 X0 ដក3យើងត្រូវការរក X0 ចឹងដោយសារ i'n អ៊ីសរ៉ូយើងស្មើដក2នេះដក2ខាងលើនេះ i'n អ៊ីសរ៉ូស្មើដក2ហើយ i'n អ៊ីសរ៉ូនឹងយើងរកមកឃើញប៉ុណ្ណាហើយចឹងយកប៉ុណ្្នឹងទៅជួសនេះយកយើងរកឃើញទៅជួសកន្លែង i'n អ៊ីសរ៉ូនឹងដកស្រាយសមីការទៅចឹងវាបានប្រហែលទៅបាន5ឬ2ឬអីគេទៅឬ5អ៊ីសរ៉ូ ដੋ 3ស្មើ2អញ្ចឹងយើងគុណខ្វែងចាំមកអានឹងលក្ខណ្ឌអានេះវិជ្ជមានហ៎លក្ខណ្ឌ5អ៊ីសរ៉ូដੋ 3ហ្នឹងវាវិជ្ជមានហ៎អានេះទៅជា5អ៊ីសរ៉ូដੋ 3ហ្នឹងវាខុសពី0ឬក៏ថាអ៊ីសរ៉ូហ្នឹងវាខុសពី3លើ5 ហើយយើងគុណទៅវាទៅជាបាន5ស្មើនឹង2ដង4ឬការ៉េនៃ5អ៊ីស្រាអែលដក3យើងចង់បានអ៊ីស្រាអែលយើងលើកអង្គតាំងពីជាការ៉េបាន5ការ៉េស្មើនឹង4ឬការ៉េនៃ5អ៊ីស្រាអែលដក3លើកជាការ៉េដែរចឹងវាបាន25ស្មើនឹង16 កតា50ដូ3មកការកាត់ឬការលើក4ហើយយើងហ៊ុន16មួយនេះមកទៅជា50ដូ3ស្មើនឹងអ25ចែកនឹង16អតទៅទៀតបាន50ស្មើនឹង 25លឺ16បូក3យើងតម្រូវភាពបែងដាក់ភាពបែងរួម16ទៅស្មើ25បូក3គុណនឹង16ស្មើប៉ុណ្ណាគឺ73លឺ16ហើយយើងរុញ5แหน่មកទៅជា x0 វាស្មើនឹង73ចែកនឹង16 លើ5ស្មើនឹង73លើ16គុណចម្រាស់នឹង1លើ5ស្មើនឹង73លើ630 303 5588លើ80សម្រួលអត្រកើតទុកអញ្ចឹងនៅអីទៀតអញ្ចឹង x0 រកឃើញហើយ s' នេះ x0 ក៏ឃើញដែរគឺ -2 អឺយើងនៅខ្វះអី អាអេសនៃអ៊ីសរ៉អូអេសនៃអ៊ីសរ៉អូគឺស្មើនឹងអេសនៃ73ឬ80ចឹងវាស្មើនឹងប្រហែលទៅអនេះរឹសក៉ារ៉េនៃ5ហែអនេះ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 អេសអ៊ីសរ៉អូយើងគឺអេសនៃអ៊ីយងគឺរឹស5 x ដូ3ដូ2នេះមានថា5កត្តា73ឬ80ហើយដូមួយនឹងដូ3បូកខាងក្រៅនេះ2ហើយយើងគិតទៅស្មើប៉ុន្មានតូចទៀតអានេះចែកវានឹង5សរ16អញ្ចឹងបាន73 អ73លឺ16 3នេះអាចសរសេរភេបាយ16បានអត់3តម្រូវភេបាយ16ទៅ16 * 3បាន48ហើយ6 3ក្នុង18 13ຕົក1 6ម្ដង3ម្ដង3 31448ទៅហើយបូក2ឬដក2ដក2ដែរ កាន់នេះដក2អូខេដក2នេះយើងគិតតោទៀត73ដក40នេះស្មើ73ដក48សល់25ភីបាយរួម16ដក2នៅដដែលឬកេរនេះ25បាន5ឬកេរនេះ16បាន4ដក2យើងបំរើភីបាយទៅអស់ម៉ានីអឺ5ដក4 2ដង8លឺ4 អឺ5 - 8និងស3ដូ3លើ4យ៉ាងម៉ានប៉ណ្ណឹងឥឡូវឃើញអស់ហើយអឺយើងបញ្ចូលតម្លាយតេមកតេ .2 y ស្មើនឹង i'n នៃ isero គឺ -2 ឃើញមុនគេ x x0 យើងគឺមិន x0 យើងគឺ73លើ80 a = 0គឺប្រមាណទៅនេះ a នៃ isaro គឺដូ3ឬ4ដូ3ឬ4ប៉ុណ្ណឹងយើងបង្រួមលទ្ធផលស្អាតទៅទៅជា t មានសមីការ y =ស្មើនឹងដូ2 * x បានដូ 2x ដូអានេះគុណចូលទៅដូគុណដូអានបូក80ពេលយើងគុណចូលទៅ យីគុណ73លើ80 80សម្រួល1 2បាន40មានន័យថាស73លើ40ដូអានេះចောင်းបានភៀបបាញ់40ដែរតោះតាយគុណវានដប់អញ្ចឹងបើគុណដប់បាន30 30លើ40ស្មើប៉ុន្មានទៀតស្មើនឹងដូ 2x 70°30 នៅស43 73°30 នៅស43ដូបូក43លឺ40នេះអញ្ចឹងដូចនេះនេះបូក43លឺ40អូខេយឺមើលប្រធាន ទី8គេឲ្យអនុគមសេកំណត់ចំពោះ x ធំជាង0ដោយសេនៅ x ស្មើនឹង1 + mx + n log នៃ x សំណួរកំណត់តម្លៃ m និង n ដើម្បីឲ្យក្រាបនៃអនុគមសេប៉ះនឹងបន្ទាត់ d ដែលមានសមីការ y ស្មើនឹង x - 1ត្រង់ចំណុច a (1, 0) អឺយើងសាកសមីការទីមើ នេះគឺបែបនេះមានន័យថាក្រាបសវាប៉ះនឹងអីក្រាបនៅឯអង្គមសវាបែបនេះណានេះបែបជឹងជឹងជឹងងៅហ៎ជឹងញៅហ្នឹងហើយបន្ទាត់ D ហ្នឹងវាប៉ះគ្នាត្រង់អັບស៊ីស A A មានអັບស៊ីស1ហើយអូរូណេវា0អញ្ចឹងមានន័យម៉េចមានន័យថា C នៅ1ស្មើ0ហើយ D នេះ អត់ d យើងនេះគេឲ្យមកសមីការវាអឺ x - 1ឯងដក1រូបយើងព្រៀងឯងតែគ្រូចង់ឲ្យយើងបានមើលដែរទិសឯងមកអឺអញ្ចឹងយើងទិសឯងមកក្រាបអីគេក្រាបនៃ z អញ្ចឹងណាក្រាបនៃ z x ស្មើនឹង1 + mx + n log នៃ x ឲ្យលក្ខខណ្ឌ x ធំជាង0នឹងវាប៉ះនឹងអី បាននឹងបន្ទាត់ដេមានសមីការ y =ស្មើនឹង μ 1 x - 1ហ៎ x - 1ត្រង់ណាត្រង់ a នឹងសម្រាប់ត្រង់ a មិន1 0អញ្ចឹងយើងបានឬក៏នាំឲ្យក៏បានដែរនេះមានន័យថា x 1 y 0មានន័យថា x x 1 y 0មានន័យថា ហើយកន្លែងជាចំណុចរួមគ្នារវាងអីរវាងបតតរវាងក្រាបហើយនិងបតតប៉ះអញ្ចឹងបើវាបើបើ A នឹងជារបស់ C ដែរយើងយើងអាចយកមួយចូលក្នុងពុស្សេអញ្ចឹងមានន័យថា C នៃ1ស្មើ0ហើយ C' នៃ1វាដើរតួជាមេគុណប្រាប់ទិសរបស់បតតប៉ះ C' នៃ1ដើរតួជាមេគុណប្រាប់ទិសរបស់បតតប៉ះ បើវាដាក់តួជាមេគុណប្រាព្ទឹះរបស់បតតប៉សូររបស់បតតប៉នោះមានរូបរាងអត់នេះមានគឺបតតប៉នោះមានរូបរាងជា x ស្មើ 1x - 1បើ 1x កន្លែងនេះលេខ1កន្លែងនោះ 1x អា 1x - 1នឹងកន្លែងនោះគឺ 1x - 1 1នេះជាមេគុណប្រាព្ទឹះរបស់បតត d ដែលគេឲ្យស្រាប់ ហើយ SE prime 1គោជាមេគុណប្រាប់ទឹះរបស់បតតប៉ះ D ដែរដែលយើងគិតតាមបែបរូបមន្តអញ្ចឹងយើងយកអាមេគុណប្រាប់ទឹះតាមបែប derivative ប្ិំជាមួយនឹងមេគុណប្រាប់ទឹះដែលគេឲ្យស្រាប់មកអញ្ចឹងមានន័យថា SE prime 1ស្មើម៉ានស្មើ1អូខេឥឡូវយើងដហើយយើងដមកដហើយ SE 1ស្មើម៉ានដហើយ SE 1របស់យើងវាស្មើម៉ានដែរនេះយក1ចុះទៅទៅជា1 បូក m គុណនឹង1បូកឲ្យ n លោកនៃ^ 1អញ្ចឹងវាស្មើប៉ុន្មានស្មើ1 1គុណ m បាន m លោកនៃ^ 1គឺ0អញ្ចឹងមាននគុណនឹង0ស្មើបន្តទៀត1បូក m បូក0 n ស្គន0 0ហើយអញ្ចឹង0បូក m m m មួយ m m បូកមួយណាអូខេ ទោទទៀតយើងរកសេព្រីមនៃ x សេព្រីមនៃ x គឺវាស្មើនឹងប៉ុណ្ណេះអឺស្មើនឹង1 + mx + n បូក n log នៃ p x ព្រីមយើងគិតទៅថាវាស្មើមកនេះព្រីមលឺ1 0ព្រីមលឺ mx ចេញ m ព្រីមលឺមានគុណ n ទាញຕົកព្រីមលឺ log នៃ p x ចេញ1លឺ x ចឹង n * 1លើ x ចេះមកនាំឲ្យយើងចង់បានសេរីមនៃ1ឯងសេរីមនៃ1ស្មើនឹងម៉ានៅជួស x ដោយលេខ1មក m + n * 1លើ1ចឹងវាស្មើម៉ានទៅ m + b + n ចឹងយើងជួសក្នុងប្រព័ន្ធខាងលើទៅជួស ក្នុងប្រព័ន្ធខាងលើអឺយើងបានមកដល់នេះ C 1 1ហ្វា0 C 1 1យើងរកមកឃើញ M + 1ហើយ C' 1យើងរកមកឃើញ C' 1ស្មើ1តែ C' 1យើងរកមកឃើញ m + n ចឹង m + n ស្មើមានៅស្មើ1អញ្ចឹងយើងទាញបានមិនទៅហើយយើងទាញបាន m ឃើញមុនគេអញ្ចឹង m ស្មើដក1 n ស្មើមានៅ1ដក m ស្មើនឹង1ដក1 1 + 1ស្មើមានៅស្មើនឹង2 โอเคចឹងសន្និដ្ឋានបានដូចនេះ m ស្មើដក1និង n ស្មើអូខេយីមើលលំហាត់ទី9គេឲ្យអង្គមឯកំណត់ដោយ fx ស្មើ1 + x log នៅពីឯ x មានក្រាប C ករកសមីការបន្ទាត់ D ដែលប៉ះក្រាប C ត្រង់ចំណុច m មានកូអរដោនេ1 1ខរកកូអរដោនេនៃចំណុច n ដែលជាចំណុចប្រសពរបៀង អកក្រាបសេតាងអនុគមន៍មីក្រិចស្មើអស្គុនអិចបូក1ដូអិចអឺនិងបន្ទាត់ដេករោគសមីការបន្ទាត់ដេដែលប៉ះក្រាបសេត្រង់ចំណុចអឹមអឹមណាត្រង់ចំណុចអឹមអឹមអឺត្រង់ចំណុចនេះនេះនេះរោគមើលទៀតគេឲ្យអនុគមន៍អាយកំណត់ដោយអាយអិចស្មើ1ដូអិចលោកនៃពះអិចមានក្រាបស៊ី ហើយតើចំនួនកោជាសួររកសមីការបន្ទាត់ D ដែលប៉ះក្រាប C ត្រង់ចំណុច M មានកូអរដោណេ1 1 M មានកូអរដោណេ1 1អូខេខោសំណួរខោរកកូអរដោណេនៃចំណុច N ដែលជាចំណុចប្រសពរវាងក្រាប C តាងឲ្យអនុគមន៍មីក្រិចស្មើអ៊ ^x + 1 + x នឹងបន្ទាត់ D អូខេចំឡើយដាក់មកគោលរកសមីការបន្ទាត់ D និយាយមើលបន្ទាត់ D វាប៉ះនៅក្រាប C តាងអនុគមអីនេះតាងអនុគម f(x) = 1 + x log នៃ p(x) អញ្ចឹងត្រង់ណាប៉ះត្រង់ណាត្រង់កោណនៃ m ម៉ានី1 1អញ្ចឹងមានន័យថាតាមរូបមន្តយុមកយុប្រើរូបមន្តមកអឺ D មានសមីការអិចរ៉ៃស្មើនឹងអៃព្រីមនៃអិចអឹមកត្តាអិចបើវាប៉ះត្រង់អឹមយកអិចអឹមមកប្រើអិច0ក៏បានដែរតែគ្រូទស័យចង់ឲ្យយើងថាមិនតែអីបន្តិចអិច0អ៊ីបន្តិចអិចអេក៏បានដែរពេលហ្នឹងគឺអិចអឹមគ្រូដាក់អិចអឹមអ្ហាអិច0ក៏មិនខុសដែរបូកឲ្យអៃនៃអិចអឹម អូខេអញ្ចឹង d យើងអាចដូររូបរាងទៅជា y ស្មើនឹង f' នៃ xm គឺមួយឯងគឺ1 f' នៃ1កត្តា x - 1 f នៃ xm នេះ f នៃ xm ឃើញ ym នឹងដូចគ្នាគឺមួយដែរអញ្ចឹងយើងខ្វះតើអីខ្វះតើ f' នៃ1ឯងអញ្ចឹងយើងដហើយមកដហើយ f' នៃ x ស្មើម៉ានទៅ1 + x log នៃ x prim na uh. prim លឺ1 0យើងយើងអត់សូសេដូកទាញចាញ់អញ្ចឹងវាទៅជា x log នៃ x prim na អូខេវាស្មើប៉ុន្មានទៅទៀតយើងដឹងថាຫມិច្ចកាលណាយើងដេរីវេផលគុណចាញ់អីដេរីវេផលគុណស្មើកត្តាទី1 prim គុណនឹងកត្តាទី2បូកកត្តាទី2 prim គឺ ln x prim គុណនឹងកតាទី១គឺគុណនឹង x ហើយតោះយើងនឹងត្រូវមានដោ១នេះនៅពីមុខឯងអញ្ចឹងដោនៅដដែល x' ចេញ១១គុណ lnx បាន lnx lnx' ចេញ១លើ x គុណនឹង x គឺកាត់តូចទៀតស្មើនឹងដោកតា១គុណ lnx ចេញលោកនៅពេល x ដដែល x ចាញ់ x បាន១មួយគុណ១១បូក១ អញ្ចឹងងមឲ្យយើងបានអេសព្រីមនៃ1ស្មើនឹងដូលោកនៃពេលនេះ1បូក1ស្មើនឹងដូកតានេះលោកនៃពេលនេះចេញ0បូក1 0បូក1ស្មើបូក1បូក1គុណដូដូចបានដូ1វិញអូខេអញ្ចឹងអេសព្រីមនៃ1ស្មើដូ1 ចង់នោមឲ្យ d របស់យើងនេះ y ស្មើនឹងនេះ d y ស្មើនឹង i 1ហៅឃើញមិញ -1 កត្តា x -1 +1 យើងពលិទ្ធមក -1 * x បាន -x -គុណនឹង-ចាញ់បូក +1 +1 ទៀតបានបាន +2 អូខេ -x + 2 អូខេគឺបែបនឹង D មានសមីការ y ក្រាច់ស្មើដោយ x 2អូខេរកកូដនេនៃចំណុច n យើងដឹងថា n យ៉ាងម៉េច n ជាចំណុចប្រសពរវាងអីប្រសពរវាង C C តាងអនុគមី x ស្មើនឹង C តាងអនុគមី x ស្មើ l + 1ដូ x វាប្រសពអ N ជាច <Philadelphia> ំណុចរវាងសេន <laughs> <Schm> ិងនិង D D យើងរកឃើញមិនមែន Y ស្មើមិនអ Y ស្មើដក X + 2ដក X + 2អញ្ចឹងបើវាជាចំណុចប្រសពគឺផ្ទឹម Y គ្នាទៅនេះ Y នេះយើងមកផ្ទឹមគ្នាមកអញ្ចឹងឡើងមានអស Y ហ្នឹងពួកគេផ្ទឹមឲ្យអញ្ចឹងវាទៅជាដក X + 2ស្មើបានទៅអស្វ័យគុណ X ប+ 1ដក x អញ្ចឹងមានន័យថាដក x នេះយើងហុញអានេះម៉េចមកវាចេញប+ x ដក x + x សូ0អញ្ចឹងមានន័យថាឲ្យពីរហុញម៉េចហមបានអឺបានពីរដក1នៅសល់1ស្មើនឹង r ^ x 1អាចទៅសេថា r ^ 0ស្មើនឹង r ^ x ឬក៏ថា x ស្មើ0អញ្ចឹងធម្មតាក៏អូននោះនៃ យើងត្រូវវាហៅ x ឃើញរោ y ទៀតត្រូវនឹង y ប្រមាណកូននេះវាមាន x ផង y ផងត្រូវនឹង y នេះយើងជួសក្នុងអីក៏បានដែរជួសក្នុង a y យកវិសេក៏បានជួសយក y យកពី a d ក៏បានព្រោះអីចំណុចប្រសពវាជាចំណុចរួមគ្នាអញ្ចឹងគ្រូជួសក្នុង y d ទៅវាសនុកគិតជាងទៅជាស្មើនឹងប៉ុន្មានដែរបូក x ហៅឃើញ0ដែរមែន0 + 2 ដូសោនគឺ0ហើយ0 + 2គឺ2ដូបានអូខេដូចនេះ n មានកោរណែនេះ x វា0 y វា2យើងមើលលំហាត់ទី10រកសមីការបន្ទាត់ប៉ះ t និងក្រាប h តាងអនុគម hx ស្មើ r^x +អឺលោកនេះបូក1ត្រង់ចំណុច a 01មានគេឲ្យហៅបន្ទាត់ t ដែល t នឹងវាប៉ះនឹងក្រាប h tang kum hx a ^ x ស្មើ a ^ x + log n x + 1ត្រង់ a 0 1អញ្ចឹងយើងតាមរូបមន្តយើងទំនងតាមរូបមន្តយើងបន្ទាត់ប៉ះ t មានកូននៃអឺមានសមីការ y ស្មើម៉ាន i' នៃ xr កត្តា x + xr បូកអីបូកឲ្យ i នៃ xr នេះ xr យើងគឺ0 0អញ្ចឹង is នៃ xr គឺ1មែនទេអញ្ចឹង t ដូររូបរាងទៅជា y ស្មើនឹង i' នៃ0 x + 0បូកឲ្យ is នៃ0 is នៃ0គឺ1ហើយពីព្រោះ a 0 1ណា a នឹងវាធាត់នៅលើខ្សែកោងហាតាង h to x ចឹងតេអាចបដូររូបរាងទៅជាប្រមាណទៅអៃព្រីមនៅ0យើងអត់ដឹងទេយើងដាក់វាទៅដែរមក x - 0គឺនៅតែ x អៃនេះ0នេះគឺ1ចឹង+ 1មកអូខេបន្តមកទៀតយើងគិតថាម៉េចហៅអៃព្រីមនៅ0អា xy នេះគេអត់រកវាទេយើងដល់មកដល់អីទៅដល់អៃព្រីមនៅ x, x អ okay, ឺគូកាយតម្រូវបន្តិចអានេះវាមិនមែនអៃគឺហាហាព្រីមណាហាព្រីមហាព្រីមអូខេអានេះក៏យ៉ាងដែរហាហាចឹងគូកាយដាក់ហាអានេះហាព្រីម ha prime នៃ x វាស្មើនឹង l x +ឲ្យ log នៃ p នៃ x + 1តោះនឹង prime ហើយយើងដឹងថា l x prime នៅតែ l x ទៅដែរ log នៃ p នៃ x prime គឺអរ log នៃ p នៃ x prime ចាញ់1លើ x តែ log នៃ p នៃ u prime គឺស្មើ u prime លើ u មានន័យថាស្មើ x + 1លើអីលើ x + 1ដែរ x + 1 prime លើ x + 1 យើងវាចេញអ ²x បូកនឹង x + 1' ឃើញប្រហែលប្រ៊ីមលឺ1 0'x1 អញ្ចឹងបាន1លើ x + 1អញ្ចឹងនាំឲ្យ h' នៃអីនៃ0យើងជួសទៅបានអ ²0 + 1លើ0 + 1គិតតួលេខទៀតអ ²0 1 1លើ1 1ចែក1 1 1 + 1 ពីអញ្ចឹង h' នៃ0ស្មើ2អញ្ចឹង t របស់យើងដូររូបរៀងមក t យើងគឺ y' ស្មើម៉ាននេះ h' នៃ0គឺ2 2 * x 2x ហើយបូកព្រមម៉ានបូក1អញ្ចឹងដាក់មកដូចនេះសមីការបន្ទាត់ t នេះដូចនេះ t មានសមីការ y' ស្មើ 2x + 1អូខេឥឡូវយើងមើលលេខ11 រោគសមីការនៃបន្តតេដែលប៉ះនឹងសេតានិគម f x ស្មើស៊ីនេះនៃស៊ីនេះ x បូកនឹងកោសនៃស៊ីនេះ x អូខេត្រង់ចំណុច a 01អញ្ចឹងយើងដាក់រូបមន្តមកតាមរូបមន្តតេមានសមីការ y ស្មើនឹង f' នៃ x r កត្តា x + x r បូកឲ្យ f នៃ x r t y ស្មើ i prime n x r x r យើងគឺ0នេះមានន័យថា i prime នៃ0កត្តា x - 0បូកឲ្យ i នៃ0ខ្សែតោទៀតតេកំណត់ដោយ y ស្មើនឹងមកនៅ i prime នៃ0អត់ដឹងទេនៅដដែល x - 0គឺ x i នៃ0នេះ i នៃ0គឺ1ពីព្រោះអី a នឹងស្ថិតនៅលើខ្សែកោងតាង fx អញ្ចឹងបើ01មាននេះ0ស្មើ1អញ្ចឹងបូកនឹង1អញ្ចឹងយើងរកអីតូចទៀតរកអព្រមនៃ0ដាក់បើរកអព្រមនៃ0យើងមើលអព្រមនៃ x អព្រមនៃ x ស្មើនឹងមកនៅ sin នៃ sin x បូកឲ្យ cos នៃ sin x prime ច prim uh, uh, prim. ឹងអស្ prime នៃ x យើងស្មើប៉ុន្មានទៅយើងមើលរូបមន្តត្រូវការដេរីវេត្រូវការមៀតមួយឆ្វាច់ទៅបន្តិចទៅបើសិនជា sin x prime អានឹងចាញ់ cos x បើ sin u prime បន្តដាក់បើយើងមិនដាក់បដូរអីជា u ទៅជា u prime cos u cos យ៉ាងដែរបើ cos x prime x សត prime យ៉ាង ចេញដោស៊ីន x ប៉ុន្តែបើកោសវិញកោស u prime វាចេញដោ u prime អឺ sin u អូខេនេះរូបមន្តយើណាអញ្ចឹង f prime x យើងស្មើមកនេះស្មើនឹងនេះវាស្មើ sin នេះនៃ sin x prime ប huh, like ូកឲ្យកោសនៃ sin x prime អញ្ចឹងវាស្មើបានដូចទៀតអស់កន្លែងគូថយមកនេះតិច sin u prime sin u prime វាចោលមុន sin u prime សរ u prime កោស u u ពេលនេះដើរតួជា sin x អញ្ចឹងវាស្មើ sin x prime គុណនឹងកោសនៃមុំ sin x អូខេអានេះ កោអ៊ុយព្រីមកោអ៊ុយព្រីមវាចាញ់ដូអ៊ុយព្រីមដូអ៊ុយព្រីមអ៊ុយដាទូជាស៊ីនចាំវាបានដូស៊ីនអិចព្រីមនេះនេះនេះកោអ៊ុយព្រីមសាលដូអ៊ុយព្រីមស៊ីនអ៊ុយស៊ីនអ៊ុយគឺស៊ីននៃមុំស៊ីនអិចចាំមកហើយយើងគិតតோទៀតស៊ីនអិចព្រីមចាញ់កោអិចនេះស៊ីនអិចស៊ីនអិចព្រីមចាញ់កោអិចចាញ់កោអិចគុណនឹងកោអ៊ុយ កូអ៊ុយគឺនេះ sin x prime ចាញ់ cos x កូអ៊ុយនៅដដែលគឺ cos sin កត់តោដាននេះអត់ខ្លိုင်းនស័យធ្លែកមកខុសមក sin x prime sin x prime វាចាញ់ cos x គុណដកទៅបានដក cos x sin នៃ sin x នៅដដែល sin នៃ sin x នៅដដែលមានន័យថាអ៊ុយយើងគឺ sin x ចឹងយើងចាំបានអឯព្រមនេះអឯព្រមនេះ0ចឹងអឯព្រមនេះ0ស្មើនឹងនេះមានឯបដូ x ដាក់0ទៅវាស្មើនឹងកោ0នេះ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 អឯព្រម0ដល់កោ0គុណនឹងកោនៃ sin 0ដូអានេះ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 កោ0គុណនឹង sin នៃ sin saun គុណនឹង sin នៃ sin saun យះណាស្មើមាកោសូន1 sin saun saun អញ្ចឹងគុណនឹងកោសនៃមុំកោសូន1កោសកោសនៃ sin saun sin saun វាចាញ់ saun ដកកោសូន1 អស៊ីន0ស៊ីននេះស៊ីន0ណែស៊ីនស៊ីន0 0នេះអកោស0ចេញ1 1 * 1បាន1ដក1 *នឹងអីស៊ីន0 0អញ្ចឹងលទ្ធផលវាស្មើនឹង1 - 0 1 - 0នៅសល់1អូខេយើងមើលទីតើអញ្ចឹង f' នៃ0ហៅឃើញហើយនេះ i prime ne 0ហៅឃើញ1យល់មើលអញ្ចឹងនេះតេស្មើនឹង x + 1ព្រោះតេយើង i prime ne 0ហៅ1 1 * x + 1មកអញ្ចឹង1 * x x + 1អញ្ចឹងអញ្ចឹងយើងយក y របស់តេទៅយើងមើលតេមានសមីការយើងហៅឃើញមែន x + 1ហើយ h កំណត់ដោយ y ស្មើនឹង l x បូកអីបូក x អញ្ចឹងយើងផ្ទឹមវាទៅពួកយើងចង់រកចម្អាប់អាតេញហាសនឹងប្រសពគ្នាអញ្ចឹងផ្ទឹមគ្នាទៅ y នេះបដូរដាក់នេះមកអញ្ចឹងយើងបានអ^ x + x ស្មើនឹង x + 1អញ្ចឹង x នេះយើងស្រួលមកនៅសក់អ^ x ស្មើ1 1អាចគេថាអ^ 0យើងកាត់អទៅបាន x ស្មើ0ត្រូវនឹង y ស្មើ នៅនឹង y ស្មើនឹងបាននេះ y នេះ y ស្មើបានជួអាលើទៅសនុកជាងស្មើ0 + 1ស្មើបាន1អា0 1អញ្ចឹងយកសន្ឋានប្រាប់គេដូចនេះតេគ្រោសបហាត្រង់ 01ត្រង់ x0 y1 អូខេអូខេយើងចាំបន្ទោទៀត1គឺបែបហ្នឹងណាបន្ទាត់ប៉ះ